សួស្តីបងប្អូនទាំងគ្នានៅថ្ងៃនេះខ្ញុំលើកយកករណីមួយដែលមានបងប្អូនយើងជាច្រើនអ្នកបានស្នើពរឲ្យខ្ញុំនិយាយអំពីរឿងក្តីរបស់ PDD បែរមករយៈនេះមានបងប្អូនយើងដូចខ្ញុំដែរចឹងអូស TikTok ឲ្យអត់ផុតទេឃើញតែព័ត៌មានតាក់ទងទៅនឹង PDD ហើយនឹង Baby Oi ហើយមានរឿងអាស្រូវគេនិយាយ Justin Bieber ជាជនរងគ្រោះរបស់ PDD ហើយមានបទចម្រៀងមួយផុស Justin Bieber មានចំណងជើងថា Yummy បទហ្នឹងយើងមើលទៅ sweet ស្ដាប់ទៅមានអារម្មណ៍ថាធូរស្បាយទៅតាមបទភ្លេងបទចម្រៀងហ្នឹងអីចឹងប៉ុន្តែយើងអត់យល់អត្ថន័យនៅពីខាងក្រោយហ្នឹងទេដល់ខ្ញុំបានមើល Behind the Scene តែ Justin Bieber ថត MV បទហ្នឹងគាត់ set ខ្លាំងមែនតើអញ្ចឹងមានពាក្យចម្រាមគេនិយាយតតគ្នាថាបទ Yummy ផុស Justin Bieber ហ្នឹងគឺគាត់និយាយថាការពីគាត់ការពីក្មេងនេះអត្តន័យពីខាងក្រៅដែលគេយល់មកថាគាត់ការពីក្មេងហ្នឹងមនុស្សគ្រប់គ្នានៅក្នុងកម្មវិធីជប់លៀងហ្នឹងចាប់ទុកគាត់ដូចជាបង្អែមសម្រាប់ញ៉ាំអញ្ចឹងពូពាក់ចុងក្រោយរបស់បទចម្រៀង The Yummy ហ្នឹងណានៅលើចានបោះសមួយមានដុំនំខេកហើយចេញរូប Justin Bieber ការពីគាត់នៅក្មេងអញ្ចឹងយើងគិតមើលទៅដូចជា Justin Bieber ជាចំណីអាហារជាបង្អែមសម្រាប់អ្នកផាធីក្នុងហលនឹងញ៉ាំគាត់អញ្ចឹងហើយចំពោះរឿងក្តី PDD គឺមានអ្នកពាក់ព័ន្ធរាប់សិបនាក់មានទាំងតារាសិល្បៈទាំង rapper តារាសម្ដែងតារា Hollywood ហើយនឹងអ្នកនៅក្នុងខ្សែរាជវង្សនិងលើសពីនេះទៀតឬនៅយើងនឹកស្មានដល់សូម្បីតែអ្នកនៅក្នុងនយោបាយក៏ពាក់ព័ន្ធទៅនឹង PDD ដែរដូចនេះហើយបុគ្គលម្នាក់នេះគាត់មានឥទ្ធិពលខ្លាំងក្លាគាត់មានខ្នងធំហើយគាត់ក៏ជាមហាសេដ្ឋីដែលមានលុយវ៉លៀនផងដែរ DDD ក៏ពាក់ព័ន្ធទៅនឹងការខុបខិតសំណុកសុកប៉ាន់ជួញដូរផ្លូវភេទដោយបង្ខិតបង្ខំហើយនឹងការគំរាមកំហែងនិងបទល្មើសជាច្រើនផ្សេងផ្សេងទៀតដែលនៅក្នុងវីដេអូនេះខ្ញុំអត់អាចនិយាយលម្អិតបានទាំងអស់នោះទេបើខ្ញុំនិយាយលម្អិតវីដេអូនេះនឹងចូលទៅដល់4 5ម៉ោងក៏និយាយអត់ចប់ដែរព្រោះរឿងរបស់ PDD វាច្រើនយកតែមែនតែនមុននឹងខ្ញុំនិយាយបន្តទៅមុខទៀតខ្ញុំលើកជាសារដាស់តឿនសិនវីដេអូនេះមិនសម្រាប់បងប្អូនដែលមានអាយុក្រោម18ឆ្នាំស្ដាប់នោះទេហើយវីដេអូប្រភេទនេះក៏មិនមែនសម្រាប់បងប្អូនដែលមានបញ្ហាផ្លូវចិត្តអត់នឹងណោនោះដែរហើយមួយវិញទៀតចំពោះបងប្អូនទាំងអស់គ្នាពេលដែលចុចស្ដាប់ប្រភេទ content ដែលខ្ញុំបានធ្វើលើកឡើងមកទាំងអស់នេះសូមធ្វើការស្ដាប់ដោយការពិចារណាសរុបយកតែចំណុចល្អនិងរក្សាទំនួលខុសត្រូវរបស់ខ្លួនឥឡូវពួកយើងនរគ្នាទៅស្វែងយល់លម្អិតអំពីជុំវិញរឿងក្តីរបស់ PDD ដោយនៅខាងចុងវីដេអូខ្ញុំនឹងលើកអំពីព័ត៌មានខ្លះៗតែខ្ញុំដឹងពាក់ព័ន្ធទៅនឹង Justin Bieber ហើយនឹងការស្លាប់ដ៏អាថ៌កំបាំងរបស់ Michael Jackson ដែលគេសង្ស័យថាពាក់ព័ន្ធទៅនឹង PDD នឹងដែរហើយខ្ញុំនឹងបង្ហាញពីបញ្ជីឈ្មោះអ្នកដែលពាក់ព័ន្ធទៅនឹងកម្មវិធីជប់លៀងផុស PDD នឹងមានសិល្បៈក៏គ្រប់វិស័យតែម្ដងហើយសូម្បីតែអ្នកនៅក្នុងខ្សែរាជវង្សនិងអ្នកនៅក្នុងនយោបាយផងដែរតែឥឡូវពួកយើងចាប់ដើមស្គាល់ថាតើ PDD នឹងគាត់ជាពីណាគេដល់អ្នកខ្លះគេនិយមហៅគាត់ថាជា DD អ្នកខ្លះគេហៅគាត់ថាជា PDD គាត់គឺជាតារាចម្រៀងរ៉ាប់ជនជាតិអាមេរិកាំងដោយគាត់កើតនៅថ្ងៃទី4ខែវិច្ឆិកានៅក្នុងឆ្នាំ1969បើមកដល់ឥឡូវគាត់មានអាយុ54ឆ្នាំហើយឥឡូវខ្ញុំនិយាយពីឈ្មោះរបស់គាត់បន្តិចគាត់មានឈ្មោះពេញថា Son John Combs ដែលឈ្មោះនៅក្នុងវិស័យសិល្បៈគេហៅគាត់ថា DD ហើយបងប្អូនយើងប្រកាសជាឆ្ងល់ហេតុអីក៏គេហៅគាត់ឈ្មោះមួយទៀត PDD ចឹងគឺការពីនៅក្នុងឆ្នាំ2023មានអេពីសូត1ដែលមានតួអង្គម្នាក់ហៅគាត់ថា Puff Daddy ហូចឹងហើយចាប់តាំងពីពេលហ្នឹងមកគេបានដាក់ nickname ឈ្មោះថ្មីមួយទៀតឲ្យគាត់ថា PDD ដោយ PDD នេះគាត់មានគេឈ្មោះល្បីល្បាញជាខ្លាំងនៅក្នុងចង្កោមវិស័យ rap នៅក្នុងប្រទេសអាមេរិកដែលគាត់ទទួលបានពានជាច្រើនហើយគាត់នឹងហើយគឺជាអ្នកបង្កើតជាអ្នកបន្តបន្តាអ្នកសិល្បករចំនួនថ្មីក្រោយមកទៀតហ្នឹងណារួមមានទាំង Usher ហើយខ្ញុំជឿជាក់ថាមានបងប្អូនយើងជាច្រើនដែលជា fan របស់ Usher ហើយខ្ញុំក៏ធ្លាប់ស្រឡាញ់ចូលចិត្តគាត់ដែរហើយ Usher នឹងហើយដែលជាអ្នកណែនាំ Justin Bieber មកស្គាល់ជាមួយនឹង DD ហ្នឹងហើយរឿងតាក់ទងទៅនឹង Justin Bieber ចាំខ្ញុំនិយាយនៅចំណុចខាងមុខទៀតនៃវីដេអូហ្នឹងដោយ PDD តាំងពីគាត់ចូលប្រឡូកនៅក្នុងវិស័យសិល្បៈហ្នឹងគាត់បានប្រព្រឹត្តតាក់ទងទៅនឹងបទល្មើសជាច្រើនដល់ខ្មៅងងឹតប៉ុន្តែខាងផ្លូវច្បាប់គេអត់ដែរផ្ដន់ទីតោះឲ្យគាត់ទេដែលគេជឿជាក់ថា PDD ហ្នឹងគឺបានឲ្យសំណុកលុយពុកអលួយហើយគាត់មានឥទ្ធិពលធំមានខ្នងធំអីចឹងណាដល់រឿងខ្មៅងងឹតដែល PDD ក៏បានធ្វើគឺវាមានច្រើនយកតែមែនតែនហើយពេលខ្ញុំធ្វើវីដេអូនេះ
ឡើងមកខ្ញុំកំពុងតែគិតថាតើខ្ញុំគួរនិយាយពីជ្រុងណាទៅដើម្បីអាចឲ្យបងប្អូនយើងងាយស្រួលស្ដាប់ទៅយល់អំឡុងពេលដែលខ្ញុំស្រាវជ្រាវពីករណីមួយនេះខ្ញុំមើលយូរទៅកាន់តែងងឹតទៅខ្លាំងជាង Burning Sun ទៀតហើយចំពោះរឿងរបស់ PDD នេះខ្ញុំនឹងមិននិយាយតាមបែបអ្នកកសែតតាមសារព័ត៌មានអីនោះទេខ្ញុំនឹងលើកយកពីជីវិតប្រកបបទឧក្រិដ្ឋកម្មគាត់ហើយនាំអ្នកគ្នាទៅស្វែងយល់អំពីផ្នែកចិត្តវិទ្យារបស់ PDD ថាតើគាត់ជាបិសាចកម្រិតណាមុននឹងពួកយើងចាប់ផ្ដើមទៅស្វែងយល់អំពីភាពខ្មៅងឹតរបស់បិសាច PDD នេះខ្ញុំចាប់ផ្ដើមនិយាយពីចំណុចមួយទៅដែលអាចឲ្យបងប្អូនយើងងាយស្រួលស្ដាប់ហើយនឹងយល់ពីរឿងក្តីនេះគឺខ្ញុំចាប់ផ្ដើមនិយាយអំពីសាច់រឿងដែលជាជ្រុងមួយគឺកាត់ឡើងផ្ដើមទៅលើអតីតសង្សារចាស់របស់ PDD ដែលមានឈ្មោះថា Cassandra Ventura Cassie ហើយខ្ញុំនឹងហៅគាត់ថា Cassie ដោយ Cassie ពីដំបូងឡើយនាងចូលប្រឡូកនៅក្នុងវិស័យសិល្បៈជាសិល្បករនារីម្នាក់ហើយបន្ទាប់មក PDD ក៏បានចុះកិច្ចកុងត្រាមកធ្វើការនៅក្នុងផលិតកម្មរបស់គាត់គឺ Bad Boy Entertainment ដែលការហ្នឹងគឺ Cassie មានអាយុទើបតែ19ឆ្នាំហើយ PDD ហ្នឹងឯងដែលគាត់ជាម្ចាស់ផលិតកម្មហ្នឹងផងគាត់ក៏ជាសិល្បករជើងចាស់ផងគាត់បានមកជួយផលិតបទចម្រៀងបានធ្វើអាល់ប៊ុមលើកដំបូងឲ្យ Cassie ហើយមិនយូរប៉ុន្មាន PDD ជាមួយនឹង Cassie អ្នកទាំងពីរក៏បានចាប់ដើមតាក់ទងជាមួយគ្នាអ្នកទាំងពីរបានរួមរស់នៅជាមួយគ្នាអស់រយៈពេល11ឆ្នាំតាំងពីឆ្នាំ2007មកដល់ឆ្នាំ2018ទើបពួកគេបានបែកគ្នាអត់មាននរណាដឹងពីស្ថានភាពតំណងស្នេហារបស់ពួកគេទេទើបតែរយៈពេលថ្មីៗនេះឯងនៅក្នុងឆ្នាំ2023ខេស៊ីដែលជាសង្សារចេះរបស់ PDD នឹងក៏បានរៀបចំឯកសារដាក់ពាក្យបណ្ដឹងទៅកាន់ PDD នៅត្រង់ចំណុចនេះពួកយើងប្រកាសជាឆ្ងល់ហើយតាក់តងគ្នាមកជាយូរហើយបែកគ្នាយូរហើយហេតុអីក៏ទើបតែបណ្ដឹងនៅក្នុងឆ្នាំ2023ហ្នឹងដោយនៅក្នុងពាក្យបណ្ដឹងហ្នឹងនាងបណ្ដឹងថា PDD គឺបានប្រើអំពើហិង្សាមកលើនាងអស់រាប់សិបឆ្នាំមកហើយដែលអំពើហិង្សាធ្វើមកលើនាងហ្នឹងក៏មានអំពើហិង្សាផ្លូវភេទថែមទៀតចំពោះការដាក់ពាក្យបណ្ដឹងនឹងដែរ PDD ក៏បានសងសំណងមកវិញចំនួន30លានដុល្លារដើម្បីបញ្ចប់រឿងក្តីនឹងហើយ PDD ក៏អត់បានបង្ហាញមុខទៅក្នុងតុលាការផងដែរប៉ុន្តែគាត់ថារឿងក្តីនឹងបញ្ចប់ដំណឹងមិនមែនអត់ទេគឺមានជនរងគ្រោះផ្សេងផ្សេងជាច្រើនអ្នកទៀតដែលបានដាក់ពាក្យបណ្ដឹងម្ដងម្នាក់បន្តបន្តគ្នាផែជារយៈពេលជាង20សប្ដាហ៍មានជនរងគ្រោះជាច្រើនអ្នកបានដាក់ពាក្យបន្តបន្តគ្នាដូចជាពួកគេទើបតែមានភាពក្លាហានហើយក៏មកដាក់ពាក្យជាបន្តបន្តអញ្ចឹងទៅណានៅក្នុងពាក្យបណ្ដឹងរបស់ពួកគេជាច្រើនអ្នកដែលបានអះអាងដូចគ្នាថាPDD នឹងបានធ្វើអំពើហិង្សាហើយនឹងពាក់ព័ន្ធទៅនឹងបទឧក្រិដ្ឋកម្មដល់ប្រិយផ្សាយជាច្រើនទៀតដែលខ្ញុំនឹងលើកយកនិយាយនៅក្នុងវីដេអូនឹងនៅចំណុចបន្តបន្តទៀតក៏ប៉ុន្តែ PDD ក៏បានផុសនៅលើ Instagram ផុសគាត់ថាគាត់មិនពាក់ព័ន្ធទៅនឹងការចោទប្រកាន់ទាំងអស់នេះនោះទេដោយគាត់បានអះអាងទៀតថាមនុស្សទាំងអស់ហ្នឹងគ្រាន់តែចង់មកទាមទារចង់បានលុយពីគាត់តែប៉ុណ្ណោះមិនទោះបីជានៅក្នុងពាក្យសម្ដីដែលគាត់ទៅសេហ្នឹងមិនបានលើកឈ្មោះ Cassie ដែលជាសង្សារចាស់របស់គាត់យ៉ាងណាក៏ដោយប៉ុន្តែអត្តន័យហ្នឹងគឺសំដៅទៅលើ Cassie ដោយសារតែ Cassie គឺជាអ្នកផ្ដើមផ្ដឹងមុនដំបូងគេហើយគាត់បានបំបិតមាត់ Cassie ចោលក៏ដើម្បីកុំឲ្យគាត់នឹងឡើងទៅក្នុងតុលាការគាត់បានសងលុយសំណងនាងរហូតដល់30លានដុល្លារលើពីនេះទៀត PDD ក៏បានរៀបរាប់ថាអ្នកទាំងអស់ហ្នឹងគឺពួកគេលើកឡើងមកបែបនេះដើម្បីបំផ្លាញគេឈ្មោះរបស់គាត់និងពីអ្វីដែលគាត់ខំសាងកន្លងមកហើយអំឡុងពេលគេដាក់ពាក្យបណ្ដឹងជាច្រើននឹងផងដែរដោយសារតែអត់មានភស្តុតាងចាប់ប្រកាន់គាត់ដូច្នេះហើយ PDD ខាងផ្លូវច្បាប់គេអត់ទាន់អាចធ្វើអីគាត់បានទេទើបតែការពីប្រមាណខែមុននេះនៅក្នុងអំឡុងខែឧសភាឆ្នាំ2024គេទើបតែបញ្ចេញ footage មួយដែលអាចបញ្ជាក់ឲ្យយើងស្វែងយល់ច្បាស់លម្អិតជាងនឹងសំបីតខាងសារព័ត៌មាននេះពួកគាត់បាននិយាយផងដែរថាការចោទប្រកាន់ទាំងអស់ពាក់ព័ន្ធទៅនឹងការប្រើអំពើហិង្សាដែលប្តឹងទៅលើ Sean Dedicom គឺឥឡូវនេះវាមានផុសតាងហើយហើយនេះគឺជា video footage មួយក៏ប៉ុន្តែខ្ញុំអត់យក footage មកទេកុំឲ្យជាប់ copyright ខ្ញុំ screenshot ឲ្យគ្នាយើងមើលប្រមាណស្លឹកនេះគឺជាតាមផ្លូវ hallway ដែល PDD ហត់នៅតាមផ្លូវដើរផ្លូវ hallway ហ្នឹងតែងបញ្ញាបញ្ញាហើយគាត់អត់មានស្លៀកពាក់ខោធំទៅទេគឺមានតែកសែងពោះគោពណ៌សហុំនៅជាប់ចង្កេះនឹងឯងហើយឆ្ងល់ថាតើគាត់ហត់ទៅណាដែលនៅក្នុង footage នេះគឺបង្ហាញពីអិចរបស់គាត់ Cassie កំពុងតែព្យាយាមចេញពីស្ថានភាពមួយហ្នឹងហើយអ្នកដែលពាក់ខោខ្មៅនេះគឺជា Cassie ដែលនាងបំរុងនឹងចេញពីស្ថានភាពហ្នឹងហើយពេលដែល PDD គាត់បានហត់មកដល់ Cassie គឺគាត់បានមកចាប់នាងបោកទៅនឹងដីហើយទាត់ធាក់នៅទីនឹងហ្មងនៅទូមុខកាមេរ៉ាសវត្ថិភាពនឹងតែម្ដងអាចមានបងប្អូនយើងមួយចំនួនបានឃើញវីដេអូនឹងខ្លះខ្លះហើយដែរនៅលើ TikTok គេបានផុសជាសាធារណៈតែខ្ញុំជឿជាក់ថាវីដេអូនឹងមិនយូរមិនចាប់ទេ TikTok គេនឹងលុបចោលហើយពីព្រោះតែវាពាក់ព័ន្ធទៅនឹងសកម្មភាពអំពើហិង្សានៅថ្ងៃបន្ទាប់ពីបាយធ្លាយ footage នឹងហើយសាប់តា PDD គាត់បានចេញមកសុំទោសជាសាធារណៈអំពីសកម្មភាពដែលគាត់បានប្រើអំពើហិង្សាទៅលើ
สังสารจับกวาดได้พิดดีกวาดใจหมอทอดวิดีโอในยัยสมโตจีสาธินะจมปูสกามเพียบอากับเกียร์ผมเปิดทางซาปกวาดได้บานทุลังในขนมสากีมุนังให้กวาดบานในยัยไปเจ้าได้แท้กวาดหนึ่งตุ่มดูคอสเตอร์อัดบานไปเลยตะลือตุ่มเบอร์สกามเพียบได้กวาดบานทุลังในขนมวิดีโอนั่งให้เลิกไปในเตี้ยพิดดีกวาดในยัยเตี้ยแท้ก็สอบควรครูนไอ้นะนึกไปแต่กวาดบ้านทั่วเรื่องแต่อ่อนนึงส่งไปแต่ไปปัจจุบันนี่ก็กวาดนึกแต่สอบเพิ่มครูนไอ้พองได้ก็บรรทัดเปลี่ยนสมได้นั่งอ่ะไอ้ทั่วไอ้ปุ่ยยืนแต่อ่อนนี่โย่แท้พี่เด็กดีนี่กู้ชีมเมนูปากกายก็หอจิตติมพอดโดยพี่เด็กดีกู้ชีมเมนูได้เลี้ยงคุกมาเนี่ยแต่ไอ้กวาดในใจส่งตัวแต่หมดเท่เมนูทั่วเขาให้ใจส่งตัวให้หุ่นครูนแมนแต่งแต่เพื่อจะปั๊บมีจัดพิธีการตะลึกกวาดส่งไปตามแต่ปุ้ยการปีมดนักน้องอินสตาแกรมระบบพิธีได้มีเกจจับการกวาดจิตใจในอ่ะกวาดใหญ่แทนเนี่ยตอนนั้นมาปังกวาดดำใบตะเล็กเกจมุกกวาดให้ก่อนดำใบเตรียมเตรียมลอยปกวาดดำใบคลายแต่จีนมีนขนมแบบไงจังนั้นไงแต่งแต่เรื่องแต่อันนี้วีจิการปัดการจับการตะอ้อนนู้จิการปัดให้พิธีบานใหญ่ดื้อดองตะแกนเอ็กซ์ปกวาดถ้ากวนนักดูจีชนวนดำใบช่วยเอาไออาชีพนักนองวิสัยศิลปะอัตบอกแค่ซีนักเงือบลางจังโดยพีเดดี้กวาดเชียร์มหาเศรษฐีมิลเลนเนียกวาดมีนบิสเนสจิตใจให้กวาดก่อเชียร์มนุษย์มีนเต็มประสอคลางได้เลือกเป็นอีทีสกวาดมีนอัติปุลดำใบกรุกรองเนตเตย์เอาเนตตอนู้มาบังเป็นจำนองตบกวาดนะนั่งบ้านในยัยปีเป้ได้พีเดดี้กวาดจกเกกงตราจมูกนังแคซีกันนั่งกวาดมีนอายุ38ชั่นนำให้แคซีนิ่งมีนอายุ19ชั่นนำอย่าไปพิจารณ์ก่อนมีนตระเนตระนองสเนฮ์สังสังจิมวยนังแคซี่วันใต้ปีแทนตระเนตระนองสเนฮ์สังสังนั่งเลยปีกราวนั่งปุยยังอดดังเต้คือบังกรอบตัดได้เรื่องขมังงดดามวันนั่งยมมาไปเจ็บบังปนออกนี่ไงแทนนักลงวิดีโอนี่ยังเหมือนแมนสตาร์ตรมดังอมปีอมปือบังกรดได้พีเดดี้กับมันทัวร์เต้คือปุยยังตัดสตาร์อมปีจรงมวยในจัดวิเชียดองงดนังซีจุ่มเลยระบบพีเดดี้ได้แซ่แต่พีเดดี้นี่ยมทางกวาดจีมันหนูได้มีปัญหาเพลิดเพลินครั้งกวาดจีมันหนูได้ปูกายสมได้ตอนนี้น้องสเนฮ์เราบอกกวาดจีมวยนังแคซี่คือพร้อมปูทางซาจีครั้งนับไปกลายขนองเก็บปนแต่ในจมูกมุกกามแรนับไปแต่กวาดดักได้แคซี่โจดักน้องกามทีนี้คือพีเดดี้กวาดเธอปวดสมได้เมาสลายเนียงจีครั้งเมื่อได้จีกูสเนดอปแอนไฮมีจังนั้นนะจำนายไอปีบันดังได้เก็บบันดังมาการพีเดดี้คือมีชาร์ลแมนเทนยมในใจปีบันดังมวยได้นักนักชนะปีปอมมาไปบุญมีดราโมเดลเนี้ยได้มีชมวยทักกิสตาร์ให้เนี่ยก่อจีโจนโตครูระบบพีเดดี้พังได้ป้อมมีหลุมอัดนักนักปีบันดังปอนเนียนแบนในใจแทพีเดดี้แบนสัญญาจมวยเนียงแทนหนังจุยเอาเนียงจุกใช้นักนักอาชีพนักนักวิสัยแฟชั่นไอจังนั้นนะให้กิสตาร์เนียงชื่อเจ้าปีสัญญาระบบพีเดดี้ปอมมาที่พีเดดี้กับแบนอันจุยเนียงเอาตะแกนสตูดิโอปากวัดนับเป็นหนังได้พีเดดี้แบนเอาวีดมวยมาแกนกิสตาร์ชุ่มเป็นหนังได้คริสตาเนียบานใหญ่แท้ยมจุบันดังบานในเวียกบกวนในกอบันใต้พีเดดี้แบนลุงล้มบังคับอันยิงจุบันแทนเตี้ยมันทำแต่จุ๊ดเอ้บานยกกลึงสว่างอันยิงพักพองได้แล้วมาดอจมหนึ่งมุ้ยได้คริสตาเนียงมีอารมณ์แท้วันมกจิครั้งแล้วดอนเนียงมีอารมณ์แท้ทิ้งทงดูจีกำปองแต่หอนจังมันต่อมาพีเดดี้กับแบนนอมเนียงโจตะขนมมันตกตักเป็นหัวให้ได้พีเดดี้มาบมเปียนเสพสารด้วยให้หึงได้ให้ได้ทั่วออยคริสตัลขมาเอียนมาเหลือคลุนไอ้นังปะปอตะดอกเราจัดพอนิงจิครั้งมันแทนตะปอนนังเต้พีเดดี้บานเลยปิดสัญญาอัดบานช่วยออยเนียงจกใจนักนงวิสัยอาชีพนังเต้คือสัญญาจะเอามองมันต่อไปนังมาอาชีพระบบคริสตัลคือทะเลตะมาแต่มาดองให้พีเดดี้กวาดมันตรมแต่ทั่วบ้านเนียงแต่มาดองเต้กวาดกลุ่มเรียมเนียงจัดตกเนียงคลายจิตโจรงดูปากวัดในทั้งไงกลอยมันต่อมาต่อติดแล้วยมมันใหญ่ปีเปียบันดังระบบชุนตกดูมันแหน่ตีดได้มีชุมทางแอบร้อเนียงคือจีซับในซับในแฟชั่นดับบ้านจูบจมูกนั่งดิ้ดให้เนียงมินตะกัดแทะดิ้ดจีมันโดนอักขวายแน่บ้านในใหญ่ใจมันเลยปีกได้สมัยพอนเนียงแทะจังทั่วแกในขนมวิสัยแฟชั่นไอจังนั่นแหละได้พี่ดิ้ดบ้านสัญญาแทะจำกวาดเพื่อจีเนี่ยแนนอมเอาเนียงจกใจนักหน่อยจีมูนังให้จำกวาดช่วยแนนอมใส่แย่ในขนมวิสัยนั่งเอาเนียงสกอลดอยนักน้องเปียบันดังระบบแอบร้อเนียงแบนในใหญ่แทะพี่ดิ้ดคือจีลับบูมเมอร์นั่งดูสไลน์กี่หายตรวจกี่เจ้าเบาเตียงมนุษย์เซตนะเลี้ยงคุกบ้าได้ยกได้สไลน์เนี่ยเต้ยกแต่บังเป็นจำนวนตอนแฮกลุ่นเองโดยพีดีดีแบนปลากาตกชัดมาเลี้ยงคุกบ้านเลี้ยงอัดอ้อยเลี้ยงมีนการสงสัยตลอดกว่าส่งใบตะมันติดโดยเป๊ะแต่ต้องจมูกพีดีดีคือพีดีดีตรงเบอร์กว่าบางแห่งไปข้างเขียวมาอ้อยเนี่ยเต้ยเคยละอ้อมันเต้นก็ตายแต่ติงกระโดดอ้อยเลี้ยงติงกาอ้อยเลี้ยงให้ริงระว่าไปบนบอลลันทายสกอตอ้อยนึกแกจูปอไอจังเตอร์ก็ปนเต้เนยหยกมวย
អេប្រនោះគឺបានណាត់ជួបពេទ្យនៅក្នុងស្ថាគារមកឡៃហើយអេប្រនាងអត់បានផឹកស្រាទេដោយសារតែថានាងអត់ស្រួលខ្លួននាងអត់អាចផឹកបានទេដែលធ្វើឲ្យភីដឌីគាត់ខឹងជាខ្លាំងនៅពេលនោះហើយភីដឌីគាត់បានប្រើអំពើហិង្សាធ្វើបាបទៅលើនាងហើយក្រោយមកគាត់បានសន្យាថាអញ្ចឹងចាំគាត់ធ្វើអ្វីគ្រប់យ៉ាងឲ្យល្អប្រសើរចូលមកក្នុងជីវិតរបស់នាងគាត់នឹងជួយនាងឲ្យជោគជ័យនៅក្នុងវិស័យ fashion នឹងអីចឹងណាលក្ខណៈថាគាត់ធ្វើបាបគេហើយគាត់សន្យាថាគាត់នឹងជួយគេរហូតចំណែកឯអេប្រនៅពេលហ្នឹងដោយសារតែខ្លួនជានិស្សិតនៅក្នុងសកលវិទ្យាល័យដូចថាមនុស្សនៅកដាសនៅក្មេងខ្ចីអត់បានយកពីសង្គមដល់ខ្មៅងឹតមួយហ្នឹងណាហើយក៏ទុកឱកាសឲ្យ PDD ជាលើកទី2នៅពេលហ្នឹងអេប្រនាងអត់ដឹងខ្លួនតើតែសោះនាងនៅតែផ្ដោតការគ្រប់ហើយនឹងផ្ដោតការទុកចិត្តឲ្យទៅកាន់ PDD ហ្នឹងដដែលហើយរឿងដែលយើងនឹកស្មានដល់ទេបន្ទាប់ពីរឿងអាក្រក់កាត់ឡើងទៅលើអេប្រម្ដងហ្នឹងហើយមាន2ទៅ3លើកក្រោយមកទៀតដែល PDD បានប្រើអំពើហិង្សាសេពសន្ថវៈមកលើនាងហើយនៅលើកក្រោយនោះ PDD គាត់មិនមែននិយាយផ្អែមល្ហែមមកកាន់នាងទៀតទេលក្ខណៈថាគំរាមតែម្ដងបើសិនជាអត់ធ្វើអ្វីដែលគាត់ចង់បានទេនាងនឹងអាម៉ាស់មុខនៅក្នុងវិស័យមួយនេះឥឡូវបងមិននិយាយពី Cassie វិញ PDD បានចុះកិច្ចកងត្រាឲ្យនាងនៅអាល់ប៊ុមចំនួន10ទាំងដែលអ្នកនៅក្នុងប្រតិកម្មមួយហ្នឹងកាលហ្នឹងក៏មាន Rihanna ហើយ Beyonce ដែរហើយពួកគេអត់ទាន់មានអាល់ប៊ុមគ្រប់រហូតដល់10ច្រើនចឹងទេដែលស្ដាប់ទៅដូចជា PDD ហ្នឹងបានជួយ Cassie ឲ្យនាងជោគជ័យនៅក្នុងជីវិតមួយនេះហើយដូចពាក្យសន្យាដែលគាត់និយាយថានឹងជូនផែនដីទាំងមូលឲ្យមកកាន់នាងក៏ប៉ុន្តែផែនដីនោះគឺជាផែនដីជំនន់កម្មទៅវិញទេដល់យើងគិតមើលមើលការងារច្រើនម្លងម្លងមួយថ្ងៃអត់មានពេលគេងទេហើយមានពេលនោះគេបាននិយាយថា PDD បានបង្ខំឲ្យ Cassie ថតសម្លេងរហូតដល់48ម៉ោងអត់ឲ្យនាងគេងតតែសោះហើយលើពីនេះទៀតមានពេលម្ដងនឹង PDD គាត់បានជួបបរិសម្នាក់ដែលជាអ្នកអូស៊ីផ្លូវភេទឲ្យមកកាន់ផ្ទះរបស់គាត់ហើយគាត់បានឲ្យ Cassie ដែលជា X របស់គាត់ហ្នឹងទៅរួមមេត្រីជាមួយនឹងបុរសដែលជាអ្នកអូស៊ីប្រភេទអ្នកហ្នឹងចំណែកឯ PDD នេះវិញអង្គុយមើលហើយសម្រេចការខ្លួនឯងចំណែកឯ Cassie នាងអត់ចង់ធ្វើរឿងទាំងអស់ហ្នឹងទេក៏ប៉ុន្តែ PDD បង្ខំឲ្យធ្វើនាងអត់សំណុកចិត្តតរទៅសោះលើសពីនេះទៀត PDD បានឲ្យនាងសេពគ្រឿងញៀនហើយ Cassie នាងក៏ធ្វើរឿងទាំងអស់ហ្នឹងទាំងដែលអត់មានស្មារតីនៅក្នុងខ្លួនទាំងដែលការហ្នឹង Cassie គឺជាមនុស្សដែលមានអាយុនៅតិចហើយទើបតែចូលប្រឡូកនៅក្នុងសង្គមប៉ះចង់ PDD លៀងគូក្បាលនាងបែបនេះទៀតដោយ PDD គាត់ជាមនុស្សដែលមានអធិពលខ្លាំងដូចនេះហើយនៅពេលដែលគាត់នៅចិត្តនរណាម្នាក់គឺ PDD ត្រូវតែគ្រប់គ្រងទៅលើម្នាក់នឹងនៅពេលនឹងដែរ PDD បានគ្រប់គ្រងលើ Cassie សំបីតែកែស្លៀកពាក់ហើយនឹងពណ៌កញ្ចក់ដៃកញ្ចក់ជើងត្រូវតែជាពណ៌សទាំងអស់គឺដើម្បីឲ្យកញ្ចក់របស់នាងនឹងលេចធ្លោពណ៌សឆ្លោះពីបរោះស្បែកខ្មៅដែលជាអ្នកហូស៊ីផ្លូវភេទមករួមមិត្តត្រីជាមួយនេះអើយខ្ញុំនិយាយរឿងនេះយូរយូរទៅងងឹតទៅចង់វល់មកដែលសកម្មភាពទាំងអស់នេះហើយ DD បច្ចុប្បន្នធ្វើឲ្យ Cassie ខ្លាចមកកាន់គាត់ខ្លាចមកកាន់អំណាចគាត់នឹងជាខ្លាំងហូចឹងហើយបានជា Cassie អត់អាចចាក់ចេញឬក៏និយាយរឿងនឹងបាននោះទេដែល PDD បានលៀងគូក្បាល Cassie ឲ្យនាងនឹងមានអារម្មណ៍ថាខ្លួនឯងទូចមែនតែនអត់មានតម្លៃតរតែសោះហើយ Cassie នាងបានទទួលយកជីវិតវាសនារបស់នាងបែបនេះដែលថាបាន PDD ចាត់ទុកនាងដូចជាវត្ថុមួយអញ្ចឹងបើទោះបីជានាងស្អប់ជីវិតបែបនឹងយ៉ាងណាក៏ដោយប៉ុន្តែនាងបង្ខំខ្លួនឯងឲ្យរស់នៅក្នុងជីវិតដ៏សោកសៅមួយនេះដោយ PDD គាត់ជាអ្នកមានឥទ្ធិពលខ្លាំងនៅក្នុងចំការវិស័យសិល្បៈហើយគាត់មានលុយជាច្រើនអាចតាក់ទងជាមួយនឹងអ្នកដែលមានឥទ្ធិពលខ្ពស់ពូជាងគាត់បានថែមទៀតរឿងបែបនេះហើយដែលធ្វើឲ្យ Cassie នាងមានអារម្មណ៍ថានាងគ្មានក្តីសង្ឃឹមសូម្បីតែបន្តិចដោយមើលទៅឃើញថា PDD គាត់មានឥទ្ធិពលជាខ្លាំងហើយ Cassie នាងគិតម្ដងហើយម្ដងទៀតជាច្រើនលើកថាចង់ងើបចេញពី PDD ប៉ុន្តែនៅតែងើបខ្លួនអស់រួចនៅតែទទួលយកវាសនាខ្លួនឯងជាវត្ថុឲ្យគេជិះជាន់បែបនឹងបន្តទៅមុខទៀតចំណែកឯនៅក្នុងចិត្តគំនិតរបស់ PDD វិញគាត់ចាត់ទុកមនុស្សស្រីទាំងអស់ដូចជាសត្វពាហនៈគាត់ទៅប្រមាញ់ប្រហារអញ្ចឹងណាដោយ PDD គាត់ដើរតួខ្លួនឯងតែចេះគាត់ជារៀមច្បងគាត់ទៅនិយាយជាមួយនឹងមនុស្សទាំងអស់ហ្នឹងដើម្បីជួយណែនាំពួកគេឲ្យជោគជ័យក្នុងជីវិតតាមដែលមនុស្សទាំងអស់នោះអត់យល់ពីចេតនាដ៏ខ្មៅងឹតរបស់ PDD មកគ្រប់គ្រងទៅលើជីវិតរបស់ពួកគេនោះទេបើនិយាយទៅលើតាមបែបចិត្តសាស្ត្រវិញគេថា PDD នេះគឺជាមេគំនិតគ្រប់គ្រងទៅលើសត្វចិញ្ចឹមដែលគាត់គ្រប់គ្រងទៅលើចិត្តគំនិតខួរក្បាលរបស់ជនរងគ្រោះហើយបញ្ជាឲ្យជនរងគ្រោះនឹងហើយទៅស្វែងរកជនរងគ្រោះមកបន្តបណ្ដាក់គ្នាឧទាហរណ៍ដូចនៅក្នុងរូបភាពដែលខ្ញុំដាក់ឲ្យបងប្អូនយើងមើលនេះចឹងជាដៃបញ្ជាគ្នា
chiếc xài và to và đặc này hay mê thông trên kia cứ chỉ PDD đòi PDD còn miên cho ta xa thành trả đòi con trai của PDD nâng thử tại xoay hộp cô đáu từ tam trong đồng ở bọc PDD đã chọn bàn hay cô đại cho lúc đôi đại PDD chọn bàn cứ chỉ sạch tới vầy của mình đại tư đại cho màu bà lục nước nông vì sai xa lập bạc hay con trai của cô nâng nơi tại bàn to khai chỉ cho lúc đôi bọc quát hay có ai bàn à thật bây giờ mùi chung luôn vì có bằng đài đầm bây bóng pin toàn là hà áo ấy PDD nâng ấy chẳng này còn bởi tay bởi sân chỉ bố kê hiện trạng trên PDD nụ là tập hợp đài bố kê nâng thời chúa cứ dư một ảnh nực xe mạng đó nụ tế hay PDD cứ chỉ psychology chỉ mà nụ đài bác ca lên ghẹ một phút cứ quát chặt tục cho lúc lúc bác quát đôi chỉ là bánh hay quát chỉ chuẩn chẳng đòi quát lên sai từ lờ ca cất ở tập bác cho lúc lúc hay quát lên là bánh nâng á ao cho lung cua miệng ở đóm tha bộ kế chia mà nụ ọt ọt đau khuôn anh chẳng trang đại ca bất tớ cùng nất ở đọc bác bộ kế nắng thở bàn PDD liêng ọt ở hai ưu đồ ho đôi chỉ cạn này podcast si chẳng niêng bàn tổ tu biện xoắn giá vì PDD tha nắng chui ở chỉ vật bàn liêng tổ tu bàn phim chục chay hay PDD bàn liêng khô bàn phần liêng tha bàn sân chỉ niêng trong bàn phim chục chay nơi khăn ông ạ chì mùi ní thở tạch vừa tám bị sụm đây đại quạt mình chìa mình tha bên nạc ở đào dây ai đại quạt trong bàn thở tạch vừa tám quạt nâng bà tỏ mất tiện dây bẹp bọn chỉ mùi nâng Asher hay nâng Justin Bieber đại bê bụ quạt chụp chỉ mùi nâng đi đi chi lượng tổ bốn á bên nâng bụ quạt trong pin nhẹ tớ vậy bình chúng tống tống buôn phèm đọc ấy nâng ấy đại con nó có thử ban PDD ảnh chơi nhau ta hồi nơi cho mùi quạt đấy hay nơi cứ chỉ show muối đại ở sơ quan dây nâng không cảm thấy các bạn cho lòng cắt bọc sát để biết chúng lại khăn đằng ca nâng ở sơ con mẹ dụ tơ tè đọc bay chân nam nâng hay tớ cho luôn cảm thấy chụp liên cho mùi nâng mùi nữ cha nhưng sắp tới có vị ọt tần nông này nó đòi cả nâng ở sơ con ban tớ can nắp tè rồi bọc PDD bằng tay phở bị tè họ thở vì đôi chiều bị miên đỏ thông xâm xa anh chẳng vì thông mềm tên tè bọc quản nâng bê đại ở sơ con ban cho tớ bạc về bị miên nâng con mẹ rõm thè ý ní hay cứ chỉ chịu bất đai mình được cái trọng bàn hay Asher con bàn thì dậy nơi không cần bị thiên năng tha nhưng bàn khơi với nhưng bàn khơi hưởng năng gặp bông cát là bọn tay cả năng nhóm lực khuấy nhóm ọt dồn ấy nhóm cha ta bà đào ấy ta tam năng tới tay nơi thủ bóng viên xong tay nhân dương ọt dồn thế ta ta Asher có trọng xong đào ta có bán khơi như ấy nước nông tệ năng à năng kê lẹ nè kinh dậy nước nông show kinh dậy bạp gặp lại ngay gọc mình là năng kê chập ở đóng cho là này nông miên video mùi tiền hay nhóm screenshot này chỉ rụp hiệu mùi đài đi đi gọt bàn ọc xong mà Asher hay gọt bàn để dậy lên sai thành trẻ có bàn tay nhóm bà chạm năng tế thập viên xong tay lên sai và quán năng thứ bằng cọp này thì đi gọt bàn để dậy tặng lên sai thành trẻ từ lọc về từ ngày môn về nhé cường cả nâng Asher còn miền ảy dụ đọc chân làm hay cả nâng nhung ảy dụ cho chính quạt đàn tích tế hay bộ dương tảng pin này áp ban vay cái này cho lao ưng cho lao ưng hay phê để đi nâng quạt giấy tiết ha nè ọc này vô phí ấy là nhung giấy ớt bởi dương đã cho một đá dương còn mình dốn á dương còn cơ thể quạt giấy gặp lại anh ta bạp quán nó vì nà ta tì nâng thè khỏi biết xong đây còn miền hình ấy cả lăng tứ hay nhung ọc trong giấy nhung ớt thà ta cả bị khu mình Asher chỉ một phê để đi miền hình ấy cả là nụ tế nâng bóng phố đọc này vô riêng khu hình ta làm lăng tứ bởi đại Asher quạt tơ tạp bình với cả nâng quạt mẹ dụ đọc vào mùi chân em đi đi có bạn chui thuê album ao Asher hay bạn cho kịch công tra chỉ mới Asher hay nâng chui ao Asher nâng chụp tranh được nội chip mà sân chỉ Asher có tranh màu này dây thè đi đi bạn thuê ai mà lựa quạt chỉ sát tiền ao té có bộ dương mình ảnh đăng bị cá bất nơi bị khỏi tiền tân ông bộ quạt đài ở với đại dương đăng má thế khi được đi qua chia mình út đại bậc cai bậc chía cục đồng từ lữ chặt cùng đặt ở tập ban này tây qua chia mình út đại bậc cai lên game mang game á nạc lắc kê này dạy theo PDD ban chui ao ạ chìp ở bà Asher chốc cháy hay có chìa nẹ ạch bằng plan ạ chìp ở bà Asher ban phong đài ở lâu mòn dạy vì Justin Bieber vinh đài bẹp bọn chìa mùi nâng PDD đang đài nhóm này dạy vì Justin Bieber nhóm mẹ rõm tha ảnh đất quạt chì khẳng đài bê đài Justin Bieber quạt ả dục tùng đọc buôn chân nam ăn cả nâng á cứ kênh dạy thành trẻ Asher quạt chìa nẹ hồ khớn Justin Bieber hay ban nôn Justin Bieber nâng ai mà chụp chìa mùi nâng đi đài nơi bê mặt đòn nâng Justin Bieber quạt thật nơi cọng ảnh áp chìa ba ở bọt đi đi dạ bê sai sắp bầm bầy màu hay nơi khăn ông video nâng đi đi quạt ban thì dạy thành trẻ à lỡ của dương nơi tiên này ní chùm nãy bê bì liên nơi chùm mùi khní á thôi tương sợ bài chùm mùi khní á hay đi đi có bà này dạy đai thà rương tự ổn ní á vì bà gót nà vì chùm bà nà thà chìa đầy sụp bân rồi bà mù nụ vầy đọc bà nàm chùm nàm tặng ổn ní á chùm nãy à Justin Bieber đài nơi khăn ông video nâng mơ tư quạt sai đổi ớt xóm á nơi bê nặng đài phê đi đi quạt bàn bạc làn làm bộ kinh ní mùi hay quạt bà này dạy thà chè nhóm á nâng ao lan này anh có thể nâng ao lan làm một cái này nâng tật nhanh Justin Bieber hay mình thành tập bọn nâng tế
លីឌីបាននិយាយមួយទៀតថាគាត់នឹងទិញផ្ទះវីឡាឲ្យ Justin Bieber ថែមទៀតនឹងមួយឆ្នាំក្រោយមកទៀតតែពេលនេះ Justin Bieber មានអាយុប្រហែលជាខ្ទង់16ឆ្នាំហើយមើលទៅគាត់ប្លែកជាងមុនគាត់ហើយធំជាងមុនណាហើយនៅក្នុងវីដេអូហ្នឹងភីឌីឌីគាត់បាននិយាយថា Justin Bieber នឹងហាត់អីក៏អត់មកតាក់តងមកកាន់គាត់ចឹងដូចស្ងាត់បាត់យូរហើយ Justin Bieber គាត់បានតបទៅវិញទាំង slot ណាមើលទៅពាក្យសម្ដីរបស់គាត់កែព្រៃរបស់គាត់កំពុងតែភ័យខ្លាចទៅកាន់ឌីឌីហើយគាត់និយាយថាអ្នកឯងដឹងខ្ញុំឥឡូវលវលខ្ញុំមានការងារអីច្រើនណានិយាយទាំងភាពភ័យខ្លាចអញ្ចឹងណាដោយ Justin Bieber មានអាយុទៅតែ16ឆ្នាំទេហើយគាត់រក្សាភាពស្ងប់ស្ងាត់ពីអាប់កំបាំងដ៏ខ្មៅងឹតតែគាត់បានចង់កាត់ទាំងអស់ហ្នឹងពួកយើងទាំងអស់គ្នាសុទ្ធតែអត់ដឹងថាតើពីឌីឌីគាត់បានធ្វើអ្វីខ្លះទៅលើ Justin Bieber ប៉ុន្តែយើងអាចយល់ថារឿងទាំងអស់ហ្នឹងវាមិនមែនជារឿងដ៏ល្អនោះទេដោយយើងនិយាយត្រឡប់ពីអតីតកាលរបស់ Justin Bieber ពេលចេញដំបូងជាបប 3B មើលទៅគាត់ខ្ជូតគូឲ្យស្រឡាញ់ជាក្មេង innocent ដូចកណ្ដាសអញ្ចឹងណាក៏ប៉ុន្តែស្នាមញញឹមដែលគាត់បង្ហាញឲ្យយើងឃើញគឺជាស្នាមញញឹមคล้ายๆតែគាត់បង្ខំសើចចេញមកទាំងអស់បងប្អូនអរគ្នាចាំបានអរថាការ Justin Bieber ចេញមកដំបូងមកគាត់ខ្ជូតគូឲ្យស្រឡាញ់មើលទៅស្រស់ស្រាយសើចចេញពីក្នុងចិត្តមកហ្មងណាហើយពេលគាត់អាយុខ្ទង់14ឆ្នាំមើលទៅគាត់ស្អាតលក្ខណៈខ្ជូតបែបក្មេងដល់ពេលគាត់អាយុ15ឆ្នាំ16ឆ្នាំគាត់រៀងចាប់ដើមឡើងសង្ហាដល់ពេលគាត់អាយុខ្ទង់17ឆ្នាំ18ឆ្នាំមើលទៅរៀងសង្ហាតែនៅក្នុងអំឡុងចន្លោះឆ្នាំពី19ទៅ20 21ឆ្នាំមកហ្នឹងអាចបងប្អូនអរគ្នាចាប់អារម្មណ៍ឃើញព័ត៌មានមួយដែល Justin Bieber គាត់ជាប់គុកពាក់ព័ន្ធទៅនឹងការសេពគ្រឿងញៀនអីចឹងណាហើយខ្ញុំជឿជាក់ថា Justin Bieber គាត់ដាក់ផ្លូវខុសក៏ដោយសារតែអ្នកមានអ្នកបញ្ជាគូក្បាលរបស់គាត់ហើយម្នាក់នោះគ្មានពីណាឆ្ងាយក្រៅតែ P Diddy នឹងទេតែខ្ញុំបើកបង្កចន់តិចថានេះមិនមែនជាអ្វីដែលមនុស្សគ្រប់គ្នាគេលើកឡើងមកទេវាជាស៊េរីជាពាក្យចម្រាមដែលគេពិភាក្សាគ្នានៅលើអនឡាញខ្ញុំលើកយករឿងមួយទៀតរបស់ Justin Bieber ដែលគេពិភាក្សាគ្នាច្រើនដែរនៅលើអនឡាញម្លឹកទៅដល់បទចម្រៀង Yummy បងប្អូនអរគ្នាណាខ្លះដែលចូលចិត្តបទ Yummy របស់ JB ពេលចេញដំបូងខ្ញុំស្ដាប់ទៅព្រោះបទនឹងដូចជា Love Song ស្ដាប់ទៅតាក់ទងស្នេហាផ្អែមល្ហែមអីចឹងណាក៏ប៉ុន្តែមែនទៅតែថ្មីថ្មីនឹងទេតាំងតែពីបត់នឹងចេញមកដំបូងម្លេះគេបានពិភាក្សាគ្នាជាពិសេសវគ្គឈុតឆាកចុងក្រោយគេប្រអស់ដែរនៅលើចានរបស់ Justin Bieber មាននំខេកហ្នឹងគេដួសនំខេកនឹងញ៉ាំតរតអស់ក៏ចេញហុក Justin Bieber តាំងពីក្មេងនៅលើចានហ្នឹងហើយនៅថ្មីថ្មីនេះដែរគេបានវិភាគទៅលើបត់ Justin Bieber នៅឈុតឆាកមួយដែលតាមក្បាលវីដេអូ Justin Bieber គាត់ដើរចូលទៅក្នុង hall មួយដូចជានៅក្នុងវិមានកន្លែងគេ party ញ៉ាំអីជុំគ្នាអញ្ចឹងណាពេល Justin Bieber ដើរកាត់ឆាកសម្ដែងនៅលើឆាកហ្នឹងសុទ្ធតែជាក្មេងៗកំពុងតែកោតភ្លេងអីចឹងទៅហើយ Justin Bieber បានដើរផុតមកទៀតដល់កន្លែងគួរញ៉ាំអីគេបានថតបរិវេណនៅក្នុង hall party ហ្នឹងគឺសុទ្ធតែជាមនុស្សចាស់មានតែស្បែកសមានទាំងស្បែកខ្មៅអញ្ចឹងយើងកត់មើលនៅក្នុងកម្មវិធីជប់លៀងទាំងមូលមនុស្សចាស់អង្គុយមើលការសម្ដែងរបស់ក្មេងៗហើយចំណុចដ៏គួរឲ្យចាប់អារម្មណ៍មួយទៀតនៅក្នុងបទផុស JB នឹងដែរគឺម្ហូបចំណីអាហារនៅក្នុងបទចម្រៀងមួយនឹងសុទ្ធតែជាម្ហូបចម្លែកចម្លែកដែលយើងអត់ដែរញ៉ាំទេហើយនៅលើតុទាំងមូលហ្នឹងដែរ Justin Bieber គាត់អង្គុយហ្នឹងភ្ញៀវផ្សេងផ្សេងទៀតគេសុទ្ធតែមានចានអាហារនៅពីមុខដូចជាយើងទៅញ៉ាំការយើងឡើងតុអីយើងមានចានសម្រាប់ដួសម្ហូបអាហារនៅលើនៅពីមុខយើងទៅអត់ក៏ប៉ុន្តែនៅពីមុខ Justin Bieber អត់មានចានអាហាររបស់គាត់ហ្នឹងទេដោយថា Justin Bieber គាត់ត្រូវញ៉ាំអាហារដែលភ្ញៀវដទៃហ្នឹងគេហុចឲ្យគាត់ញ៉ាំមិនថាទោះបីជាម្ហូបនឹងចម្លែកប៉ុណ្ណាក៏ដោយ Justin Bieber គាត់អត់ស្គាល់យ៉ាងណាក៏ដោយតែគេហុចឲ្យគាត់ញ៉ាំអាហារនឹងចម្លែកប៉ុណ្ណាក៏ដោយគឺ Justin Bieber ត្រូវតែញ៉ាំហើយមួយវិញទៀតនៅ behind the scene ពីក្រោយគេថត MV នឹងវិញ Justin Bieber គាត់ depressed ខ្លាំងមែនទែនគាត់អង្គុយអោនមុខមើលទៅគាត់ sad ខ្លាំងហើយកាលហ្នឹងប្រពន្ធរបស់គាត់ក៏បានទៅជួយលើកទឹកចិត្ត Justin ផងដែរបើយើងគិតឲ្យបានដិតដល់ពីជ្រុងម្ខាងទៀតនៃបទ Yummy ផុស Justin Bieber គឺការពីក្មេងជីវិតរបស់គាត់ត្រូវបានមនុស្សវ័យចំណាស់គេយកទៅហូបចុកធ្វើឲ្យការចងកាត់កុមារភាពរបស់គាត់មានស្មារតីអន្តការជាខ្លាំងណាស់តែខ្ញុំបញ្ជាក់ម្ដងទៀតថានេះគឺជារឿងដែលអ្នកនៅលើអនឡាញគេយកមកពិភាក្សា Justin Bieber ខ្លួនគាត់អត់ទាន់បានចេញមកនិយាយពីការប៉ັດនោះទេហើយពេលដែល Justin Bieber គាត់បានរៀបការមួយប្រពន្ធគាត់ហើយ Justin Bieber គាត់សប្បាយចិត្តខ្លាំងដែលគាត់បានរួចផុតចេញពីរឿងទាំងអស់ហ្នឹងតែពួកយើងអត់ដឹងទេថាតើពាក្យដែលគាត់និយាយរឿងទាំងអស់ហ្នឹងចង់សំដៅទៅលើអីហើយនៅក្នុងឆ្នាំ2020ដែល Justin Bieber គាត់បានឡើងទៅក្នុង show មួយគាត់បាននិយាយថាចាគាត់ចង់ការពារគាត់ចង់ជួយ Billie Eilish ដោយ Justin Bieber គាត់បាននិយាយថា
គាត់បានឆ្លងកាត់រឿងមួយដែលក្មេងអត់គួរណាជួបដែលក្មេងអត់គួរណាបានឆ្លងកាត់នោះទេហើយគាត់អត់ចង់ឲ្យ Billie Eilish បានជួបដែលរឿងគាត់បានឆ្លងកាត់នោះឡើយដោយសារតែ Justin Bieber ហើយនិង Billie Eilish ពួកគាត់ជាក្មេងដែលប្រឡូកចូលក្នុងវិស័យសិល្បៈតាំងពីតូចដូចគ្នាហើយល្បីតាំងក្មេងដូចគ្នាសម្រាប់ Billie Eilish ដូចជា Best Friend របស់គាត់ដែលគាត់ចង់ការពារខ្លាំងអត់ឲ្យជួបរឿងអាក្រក់ដូចគាត់ដែរអញ្ចឹងហើយនេះគឺជារឿងមួយច្រងផុស Justin Bieber ឥឡូវយើងទៅនិយាយជុំគ្រួសារផ្សេងទៀតនៅក្នុងឆ្នាំ2024គឺលោក Ronnie Jones ដែលគាត់ជា Music Producer ដែល Jones គាត់ក៏បានដាក់ពាក្យបណ្ដឹងប្តឹងទៅកាន់ Diddy ផងដែរគឺគាត់បានប្តឹងថាចាក់ Diddy ហ្នឹងបានបង្ខំឲ្យគាត់ចូលរួមពាក់ព័ន្ធទៅនឹងសកម្មភាពផ្លូវភេទជាមួយនឹងនារីរ៉ូស៊ីផ្លូវភេទក៏ប៉ុន្តែគាត់បានអះអាងឡើងមកថាចាក់គាត់គឺជាជនរងគ្រោះដែលគេបង្ខំឲ្យចូលរួមពាក់ព័ន្ធជាមួយមនុស្សមួយក្រុមហើយគាត់នឹងត្រូវបាន Diddy មកអង្អែប៉ះរូបរាងកាយគាត់ហើយបានបង្ខំឲ្យគាត់នឹងទៅមានសកម្មភាពជាមួយនឹងមនុស្សផុសផ្សេងដែលសកម្មភាពទាំងអស់នេះគឺ Diddy បានលាងខួរក្បាលឲ្យគាត់នឹងព្រមទទួលយកឲ្យធ្វើរឿងនឹងដោយ Diddy គាត់ដឹងថាចូលនឹងគឺចង់ខ្លាយទៅជាមនុស្សជោគជ័យហើយ Diddy បានណែនាំឲ្យចូលនឹងជួបជាមួយនឹងអ្នកផលិតករដ៏ល្បីល្បាញម្នាក់ដែលមានឈ្មោះថា Stevie J ដោយលោក Stevie J នឹងគាត់បានហៀបការជាមួយនឹងនារីម្នាក់ហើយហើយប៉ុន្តែបើទោះបីជាការពិតបែបនឹងក៏ពិតមែន Diddy នឹងគាត់បានមានវីដេអូមួយដែលលោក J នឹងគាត់មានតំណែងស្នេហាជាមួយនឹងបុរសម្នាក់ហើយ Diddy គាត់បានប្រាប់មកកាន់ចូនថាចាឲ្យគាត់នឹងធ្វើរឿងនឹងដែរទៅវាគ្រាន់តែជាការអនុវត្តធម្មតាតែនៅក្នុងវិស័យមួយនេះហើយចូននឹងគាត់ក៏បានបញ្ជាក់នៅក្នុងពាក្យបណ្ដឹងរបស់គាត់ដែរថាគាត់ពិតជាទទួលស្គាល់ថាខ្លួនគាត់នឹងពិតជាចូលរួមនៅក្នុងសកម្មភាពស្រឡាញ់ភេទដូចគ្នាប៉ាត់មែនយាយរួមទៅគឺចូនគាត់ទទួលស្គាល់ថាគាត់ចូលរួមដោយស្ម័គ្រចិត្តដោយខ្លួនឯងប៉ាត់មែនណាហើយសកម្មភាពដែលគាត់ធ្វើឡើងមកទាំងអស់នោះគាត់ជឿជាក់ថាគាត់ពិតជាត្រូវបាន Diddy នឹងលាងខួរក្បាលគាត់ដោយចូនគាត់មានសកម្មភាពផ្លូវភេទស្នាញ់ភេទដូចគ្នានឹងជាមួយនឹងតារាចម្រៀង rapper MC Mill ហើយនឹងតារាចម្រៀង R&B singer គឺ Usher សម្រាប់ដល់ជំនាញធ្វើឲ្យយើងអ្នកគ្នាតក់ស្លុតជាខ្លាំងពីការពិតនៅពីក្រោយនឹងដោយ Diddy គាត់មានអន្តរមួយគាត់បាននិយាយថាគាត់នឹងឯងជាអ្នកជួយជ្រោមជ្រែងឲ្យ Stevie J មានភាពជោគជ័យនៅក្នុងវិថីផលិតករហើយគាត់បានប្រើអន្តរនឹងមកឲ្យចូនធ្លាក់នៅក្នុងអន្តរគាត់ហើយលៀងគាត់គាត់ថែមទៀតដែលក្រោយមកចូលនៅជិត Diddy តែនៅត្រូវបាន Diddy នឹងមកប៉ះរូបរាងកាយរបស់គាត់មិនថាទាំងជើងក៏ផ្លូវស្មាហើយពីដបងឡាយនឹងចូនក៏បានព្យាយាមហុញឲ្យ Diddy នៅឆ្ងាយពីគាត់ដែរដល់ពីដបងឡាយចូនអត់ទាន់ធ្លាក់ចូលក្នុងអន្តរ Diddy ទេកាលនោះ Diddy គាត់បានមកអង្អែបលក្ខណៈថាប្រើវិធីសាស្ត្រលួងលោមវិធីសាស្ត្ររ៉េរ៉េអីចឹងណាហើយក៏អត់ជោគជ័យទៅនឹងបន្តមកទៀត Diddy គាត់ក៏បានចាប់ដើមប្រើយុទ្ធសាស្ត្ររបស់គាត់គឺ Mind Games យុទ្ធសាស្ត្រគ្រប់គ្រងហើយនឹងលៀងគូក្បាលដែល Diddy គាត់បានសន្យាទៅកាន់ John ថាគាត់នឹងឲ្យលុយជាច្រើនទៅកាន់ John ហើយនឹងឲ្យពានរង្វាន់ Grammy ទៅកាន់គាត់នឹងជំហានបន្តមកទៀត Diddy បានប្រើវិធីសាស្ត្រគំរាមកំហែងមកកាន់គាត់ថាអញ្ចឹងបើអត់ធ្វើតាមគាត់ទេគាត់នឹងស៊ីមុខ John ហើយនឹងសម្លាប់ម្ដាយរបស់គាត់ដែលទៅអស់នេះហើយខ្លាយទៅជាហ្គេមដែលគាត់ចង់បានគ្រប់គ្រងពេញលេញមកលើចនមិនថាតែប៉ុណ្ណឹងទេ Diddy បានគម្រាមទៀតថាចាក់នៅខ្លួនរបស់គាត់គឺមានកំភ្លើងជាប់រហូតតែគាត់ខឹងគាត់នឹងដកបាញ់គេហើយនៅក្នុងករណីមួយកាលពីឆ្នាំ1999 Diddy គាត់បានបាញ់គេប៉ុន្មានដែលរឿងហ្នឹងហើយធ្វើឲ្យចូនគាត់ភ័យខ្លាចជាខ្លាំងហើយនេះហើយគឺជាយុទ្ធសាស្ត្រលាងគុកបាដ៏ជោគជ័យមួយរបស់ Diddy ដែលគាត់បានបង្កើតហើយនឹងរៀបចំវិធីសាស្ត្រយ៉ាងល្អិតល្អន់ដើម្បីឲ្យខ្លាចទៅជាបីសាយដល់ប៉ិតប្រកបហើយមួយទៀតចូនក៏បានបញ្ជាក់ផងដែរថាពេលតែគាត់នៅក្បែរ Diddy មិនថាគាត់ធ្វើរឿងអ្វីទាំងអស់ទេគឺដើម្បីទាមទារក្តីស្រឡាញ់ពី Diddy មកវិញរួមជាមួយគ្នានឹងដែរគាត់ក៏ទទួលបានភាពភ័យខ្លាចមកផងដែរដោយសារតែ Diddy បានគម្រាមកំហែងថានឹងបាញ់សម្លាប់គាត់នឹងហើយដែលធ្វើឲ្យគាត់អត់អាចចាក់ចេញពី Diddy បានទេនៅក្បែរ Diddy ទាំងភាពភ័យខ្លាចនឹងហើយមួយទៀតនៅពេលហ្នឹងគាត់អត់ហ៊ានប្តឹងទៅតាមផ្លូវច្បាប់ទេពីព្រោះតែតាមដែលដឹងមកពី Diddy ពេលដែលគាត់ចូលប្រឡូកវិស័យសិល្បៈតាំងពីដំបូងមកម្ល៉េះគឺគាត់មានការពាក់ព័ន្ធជាមួយនឹងការប្រាអំពើហិង្សាហើយក៏មានគេប្តឹងគាត់ច្រើនដែរប៉ុន្តែរាប់ពាក្យប្តឹងរាប់សិបឆ្នាំមកហើយដែល Diddy គ
ាត់មិនដែរត្រូវបានគេផ្ដន់ទីទោសតាមផ្លូវច្បាប់នោះទេមួយវិញទៀតនៅក្នុងករណីការស្លាប់របស់តារារ៉េបដល់ល្បី Tupac ហើយនិង Becky អាចប្រហែលជាពាក់ព័ន្ធទៅនឹង P Diddy នឹងដែរកាលពីនៅក្នុងឆ្នាំ1995តែតារារ៉េបទាំងពីរនាក់ត្រូវបានគេបាញ់សម្លាប់ហើយមួយវិញទៀតនៅក្នុងឆ្នាំ1999មានតែម្នាក់ទៀតក៏ត្រូវបានគេបាញ់ផងដែរក៏ប៉ុន្តែការសង្ស័យទៅលើ P Diddy នៅពេលហ្នឹងP Diddy ក៏អត់បានជាប់គុកទេនឹងនៅក្នុងអំឡុងឆ្នាំ1999 P Diddy ហើយនឹងតារារ៉េបម្នាក់ទៀតមានឈ្មោះថា Nas ពួកគេបានថតបទចម្រៀងជាមួយគ្នានៅសល់នាទីចុងក្រោយដែលត្រូវអាប់ឡូតវីដេអូនឹងជាសាធារណៈអីស្រាប់តែ P Diddy ក៏បានបដូរចិត្តវិញថាក៏អត់ចូលចិត្ត concept នៅក្នុងវីដេអូនឹងសោះហើយ P Diddy ក៏ថាគាត់ចង់កាត់វគ្គមួយចំនួនខ្លះចេញចំណែកឯនៅពេលហ្នឹង manager របស់ Nas គាត់មានឈ្មោះថាលោក Steven Stout ដែលគាត់បានចំណាយបោះទុនទៅលើឈុតឆាកមួយហ្នឹងអស់$140,000ទាំងដែលឈុតឆាកហ្នឹងគឺជាគំនិតតាំងពីដំបូងឡើយផោះ Diddy ហើយក្រោយមកទៀតបទចម្រៀងដែលគេអត់បានកាត់វគ្គនឹងចេញទេគេក៏បានចាប់ផ្សាយនៅលើប៉ុស្តិ៍ទូរទស្សន៍ National នៅថ្ងៃទី15ខែមេសានៅក្នុងឆ្នាំ1999ហើយនៅពេលនឹងផងដែរក៏មានពាក្យបណ្ដឹងប្តឹងទៅកាន់ PDD ហើយនឹងអង្គរៈរបស់គាត់ថាពួកគេនឹងបានទៅ wind down ធ្វើបែប Steve នៅក្នុង office របស់គាត់តែម្ដងការប្តឹងលើកនឹងគឺគេក៏បានទៅចាប់គាត់ខ្លួន PDD ដែរហើយគាត់ប្រឈមមុខចាប់គុកអស់រយៈពេល7ឆ្នាំរហូតដល់ពេលមួយលោក manager Steve គាត់ក៏បានផ្លាស់ប្ដូរគំនិតហើយសុំឲ្យខាងផ្លូវច្បាប់នឹងដកពាក្យបណ្ដឹងនឹងវិញទៅដោយសារតែ PDD គាត់បានធ្វើការសុំទោសនឹងហើយគឺជាលើកដំបូងហើយក៏ជាលើកចុងក្រោយបងដែរដែល PDD គាត់បាននិយាយពាក្យសុំទោសហើយបានចេញពីគុកទៅនឹងក្រោមរៀតនៅក្នុងឆ្នាំ2001មានអ្នករៀបចំកម្មវិធី Talk Show មួយដែលគាត់មានឈ្មោះថា Roger Mills គាត់ក៏បានដាក់ពាក្យបណ្ដឹងដែរគឺបណ្ដឹងទៅលើ PDD ហើយនឹងក្រុមការងាររបស់គាត់បានបំពានធ្វើបាបមកលើគាត់ពីបទបំផ្លិចបំផ្លាញទ្រព្យសម្បត្តិដោយចេតនាហើយនឹងការបង្កឲ្យប៉ះពាល់ទៅលើផ្លូវចិត្តរបស់គាត់ហើយនឹងមានការខុបខិតគ្នាមកធ្វើបាបគាត់ដែលហេតុការណ៍ហ្នឹងវាបានកើតឡើងកាលពីឆ្នាំ1999បើតាមអ្វីដែលមីលស្គាត់និយាយថាពេលតែគាត់កំពុងតែធ្វើបទសម្ភាសន៍និយាយជាមួយនឹងដេឌីគាត់បានសួរទៅកាន់ដេឌីអំពីការស្លាប់របស់សិល្បករដែលមានឈ្មោះថាប៊ីគីដែលត្រូវគេបាញ់សម្លាប់រួចហើយនៅពេលហ្នឹងភីដេឌីគាត់បានបដិសេធគាត់អត់ចង់ផ្ដល់ចម្លើយអីទេតើនឹងសំណួរនឹងទេហើយ PDD គាត់បានបញ្ជាឲ្យខាង TV show នឹងបញ្ចប់កម្មវិធីនឹងនៅពេលនឹងទៅតែពាក្យសម្ដីនឹងភ្ញៀវគ្រប់គ្នាគេមិនដែរហ៊ាននិយាយទៅកាន់ម្ចាស់កម្មវិធីបាត់នឹងនោះទេកាលពីមុនមកហើយបន្ថែមតែប៉ុណ្ណឹងទេ PDD គាត់បានឲ្យអង្គរៈរបស់គាត់ទៅដណ្ដើមយកខ្សែអាប់តែគេថតវីដេអូហ្នឹងទៅបំបីចោលហើយក៏បានយកកាមេរ៉ាពួកគេទៅបំបីចោលផងដែរសកម្មភាពពួកគេធ្វើហ្នឹងគឺនៅកន្លែងចណតឡានណាហើយខាងប៉ូលីសក៏បានឃើញដែរក៏ប៉ុន្តែពេលហ្នឹងប៉ូលីសនិយាយថាគាត់អត់អាចកំណត់ជនបកហេតុបានទេការដាក់ពាក្យបណ្ដឹងលើកហ្នឹងគេក៏បានចាប់គាត់ខ្លួនPDD ទៅកាត់ទោសនៅក្នុងតុលាការដែរក៏ប៉ុន្តែដោយសារតែអត់មានសាក្សីគ្រប់គ្រាន់ណាឧទាហរណ៍ PDD ក៏អាចរត់ខ្លួនពីការចាប់ប្រកាន់នឹងបានម្ដងទៀតវាដូចជាសកម្មភាពអំពើហិង្សាទាំងអស់របស់ PDD ត្រូវបានគេជួយលាងចោលអញ្ចឹងណាដោយគាត់នៅតែអាចបន្តធ្វើបទឧក្រិដ្ឋកម្មនឹងជាច្រើនហើយគាត់ប្រើអំណាចលុយកាក់ដែលគាត់មាននិងខ្សែយកខ្នងដែលគាត់មានហើយរាល់លើគាត់តែងតែអាចរត់ចេញពីទង្វើទាំងអស់នឹងបានហើយមានតារាផ្សេងទៀតដែលបានចេញមកប្តឹង PDD នឹងថាគាត់នេះគឺជាអ្នកដែលបកកែប្រើយុទ្ធសាស្ត្រដោយគាត់បានប្រើទាំងភាពភ័យខ្លាចហើយនឹងក្តីស្រឡាញ់ឥឡូវខ្ញុំមកនិយាយរឿងមួយទៀតរបស់ PDD ដែលយូរមកហើយតាំងពីពេលដំបូងដែលគាត់ចូលប្រឡូកគឺនៅក្នុងអំឡុងឆ្នាំ1991មានពាក្យចាំរាមដែលគេនិយាយថា PDD ហ្នឹងគាត់បានរៀបចំក្រុម basketball ដែលជាសិល្បករទាំងអស់នៅក្នុងឆ្នាំ1991នៅអំឡុងពេលហ្នឹងគឺគាត់បានប្រមូលផ្ដុំមនុស្សចំនួន 5,000 នាក់តែកាលហ្នឹងអ្នកមកចូលរួមបានតែ 2,700 នាក់ឯងដាក់នៅក្នុងអគារមួយហើយគេនិយាយថាមានការជិះជាន់ធ្វើបាបគ្នាធ្វើឲ្យមនុស្ស9នាក់បានបាត់បង់អាយុជីវិតដោយ PDD គាត់អត់បានពាក់ព័ន្ធទៅរឿងនឹងទាំងស្រុងនោះទេប៉ុន្តែគេជឿជាក់ថា PDD គឺជាអ្នកលេងល្បែងនៅពីក្រោយខ្នងហ្នឹងចំពោះហេតុការណ៍ហ្នឹងផងដែរ PDD គាត់បានចេញមកនិយាយសុំទោសជាសាធារណៈថាគាត់ពិតជាសោកស្ដាយជាខ្លាំងចំពោះហេតុការណ៍ដែលបានចុះកាលហ្នឹងហើយគាត់បានចំណាយលុយរហូតដល់$600,000ទៅកាន់គ្រួសារជនរងគ្រោះដែលបានបាត់បង់អាយុជីវិតដូចដែលយើងដឹងហើយថា PDD គាត់ជាសេដ្ឋី millionaire ម្នាក់ដែរអញ្ចឹងគាត់បានទទួលប្រជុំមុខទៅនឹងការផ្ដន់ទីតោអីនោះទេប្រហែលលើកទៅហើយហើយក៏យើងសម្ដៅចំណុចនេះដែលដឹងយ៉ាងច្បាស់ថា PDD គាត់មានអំណាចពេញលេញដែលអាចជួយឲ្យគាត់មានសមត្ថភាពគ្រប់គ្រាន់ទៅធ្វើបកអ ுக ្រិតកម្មជាច្រើនហើយរួចផុតរាល់លើកដោយទៅនឹងសកម្មភាពប្រមាណដែលខ្ញុំលើកយកមកនិយាយនៅក្នុងវីដេអូនេះហើយមានសកម្មភាពបកល្មើសជាច្រើនទៀតដែលខ្ញុំយកមកនិយាយអត់ទេ
ដោយភីដេរីគាត់ជឿជាក់ថាអតិពលដែលគាត់មាននៅក្នុងដៃនេះហើយដែលអាចឲ្យគាត់នឹងទទួលបានអ្វីគ្រប់យ៉ាងដែលជាចំណងតណ្ហារបស់គាត់មិនថាគាត់ប្រើអំពើហិង្សាទៅធ្វើបាបនរណាម្នាក់គំរាមកំហែងនរណាម្នាក់ដោយស្ងាត់ភាពភីដេរីគាត់ចូលចិត្តងប់ទៅនឹងចំណងតណ្ហាខ្លាំងគាត់ចូលចិត្តឲ្យមនុស្សជាច្រើននាក់មកធ្វើសកម្មភាពអនាចារទាំងអស់ហ្នឹងហើយសូម្បីតែអតីតសង្សារចាស់របស់គាត់ខេស៊ីនាងបាននិយាយប្រាប់គាត់ត្រង់ហ្មងថានាងអត់ចូលចិត្តចូលរួមសកម្មភាពទាំងអស់ហ្នឹងទេក៏ប៉ុន្តែភីដេរីគាត់អត់ល្វីល្វល់ខ្វាយខ្វល់ទៅនឹងអារម្មណ៍របស់នាងតរតែសោះគាត់នៅតែបន្តថតនាងហើយឲ្យនាងបំពេញចំណងតណ្ហាឲ្យគាត់ដែលទាំងអស់នោះជាអ្វីដែលគាត់ចង់ឃើញកាលណានាងកាន់តែអត់សប្បាយចិត្តគាត់កាន់តែសប្បាយខ្លាំងឡើងហើយទាំងអស់នេះហើយដែលបញ្ជាក់ថាភីតឌីគឺជាមនុស្សតែសបតទេតែគាត់មានចិត្តបិសាចជាទីបំផុតហើយបាននិយាយពីរឿងនៅថ្មីថ្មីនឹងវិញភីតឌីគឺទើបតែត្រូវបានប៉ូលីសនៅក្នុងទីក្រុងញូវយ៉កទៅចាប់ឃាត់ខ្លួនគាត់កាលពីថ្ងៃទី17កញ្ញានៅក្នុងឆ្នាំ2024យើងហ្នឹងហើយបន្ទាប់ពីចាប់ឃាត់ខ្លួនហើយមេទ្វីរបស់ភីតឌីគាត់បាននិយាយថាចាភីតឌីគឺអត់បានព្យាយាមរត់ភៀសខ្លួនទេបើសិនជាគាត់ចង់ភៀសខ្លួនគឺគាត់រត់ទៅនៅសុគាបាត់ហើយប៉ុន្តែភីតឌីនៅតែបន្តនៅក្នុងស្រុកនៅក្នុងទីក្រុងញូវយ៉កហ្នឹងក៏ដើម្បីគាត់នៅបន្តការសហការជាមួយនឹងក្រុមប៉ូលីសដើម្បីស្វែងរកយុត្តិធម៌ឲ្យខ្លួនគាត់ថាគាត់ពិតជាមនុស្សស្អាតស្អំអញ្ចឹងកន្លែងនេះបានន័យថាភីតឌីគាត់នៅតែអត់ទទួលស្គាល់ពីកំហុសដែលគាត់បានសាងនោះទេបើទោះបីជាមានពាក្យបណ្ដឹងជាច្រើនក៏ដូចភ្នំយ៉ាងណាក៏ដោយភីតឌីគាត់នៅតែរស់នៅយ៉ាងសុខសប្បាយហើយមួយវិញទៀតខាងអ្នកកសែតហ្នឹងគេបានសួរទៅកាន់លោកមេធាវីហ្នឹងថាតើមានអីពាក់ព័ន្ធទៅនឹង baby oil ដែលគេរកឃើញនៅក្នុងផ្ទះរហូតដល់1010រួចហើយលោកមេធាវីក៏បានតបមកវិញទាំងសើចថា1010មានណាមានត្រឹម2-310តើហើយលោកមេធាវីហ្នឹងបាននិយាយទៀតថាយើងជាមនុស្សពេញវ័យគួរតែយល់ហើយរឿងតាក់ទងទៅនឹងចំណងទាំងអស់ហ្នឹងមិនថាគេយកទៅប្រើអីទេអាហ្នឹងគឺជារឿងឯកជនរបស់មនុស្សម្នាក់ម្នាក់ដោយរាល់ថ្ងៃហ្នឹងភីតឌីកំពុងតែស្ថិតនៅក្នុងការឃុំខ្លួនហើយគេកំពុងតែស្វែងរកផុសតាងបន្ថែមភីតឌីគាត់នៅតែបដិសេធចំពោះការចាប់ប្រកាន់ទាំងអស់ហើយបើសិនជាគេស្វែងរកឃើញផុសតាងជាក់លាក់ពិតមែននោះគឺភីតឌីគាត់នឹងត្រូវប្រឈមជាប់គុកចន្លោះពី15ឆ្នាំទៅមួយជីវិតហើយអ្នកនេះគិតមើលទៅឥឡូវភីតឌីគាត់អាយុ54ឆ្នាំហើយអញ្ចឹងតើតើជីវិតសេះសោះរបស់គាត់នឹងបន្តរស់នៅក្នុងគុកដល់បែបហ្នឹងហើយមេទ្វីផុសភីតឌីហ្នឹងគាត់បានទាមទារស្នើសុំឲ្យភីតឌីនៅក្រៅគុកដោយសារតែនៅក្នុងគុកហ្នឹងមានរឿងល្បីជាច្រើនមហាដែលអ្នកទោសនៅក្នុងគុកហ្នឹងឲ្យតែគេស្អប់គ្នាឬក៏មានអ្នកខាងក្រៅគេជួលឲ្យមកសម្លាប់គឺមានអ្នកទោសជាច្រើនអ្នកដែលត្រូវបានគេសម្លាប់នៅក្នុងគុកបើមិនចឹងទេអ្នកទោសនៅក្នុងគុកហ្នឹងត្រូវបានគេបំពានផ្លូវភេទរហូតដល់ប៉ះពាល់ផ្លូវចិត្តមានអ្នកធ្វើអត្តឃាតជាច្រើនករណីហ្មងណាដែលមានអ្នកទោសស្លាប់ជាច្រើនអ្នកដូច្នេះហើយលោកមេធាវីគាត់បារម្ភខ្លាចថាកូនក្តីរបស់គាត់ភីដឌីអាចនឹងជួបបញ្ហានៅក្នុងគុកនឹងដូច្នេះហើយគាត់ចង់ធ្វើឲ្យអស់ពីលទ្ធភាពដើម្បីជួយឲ្យភីដឌីនៅក្រៅឃុំទាល់តែបានហើយមានពាក្យចាំរ៉ាមឥឡូវនឹងគេនិយាយថាចេភីដឌីប្រហែលជាមិនមែនស្ថិតនៅក្រោមការឃុំខ្លួនទេដោយសារតែនៅសហរដ្ឋអាមេរិកគេមានបងលុយដើម្បីអាចនៅក្រៅឃុំបានណាទោះបីជា10លាន20លាន50លាន100លានក៏ភីដឌីអាចបងឲ្យខាងច្បាប់ដើម្បីនៅក្រៅឃុំបានដែរដោយខាងក្រុមប៉ូលីស FBI ហ្នឹងបានចុះទៅឆែកឆេរនៅក្នុងផ្ទះរបស់ភីដឌីហើយប្រមូលបានភស្តុតាងជាច្រើនមកក៏ប៉ុន្តែភស្តុតាងទាំងអស់ហ្នឹងខាងក្រុមប៉ូលីសគេអត់ទាន់បានបង្ហាញឲ្យពួកយើងដឹងទេហើយមានរឿងជាច្រើនដែលយើងអាចនឹងដឹងនៅថ្ងៃខាងមុខទៀតហើយឥឡូវខ្ញុំបង្ហាញរូបមួយចំនួនឲ្យបងប្អូនអរគ្នាបានឃើញពីកម្មវិធីជប់លៀងរបស់ភីដឌីដែលតែងតែធ្វើហើយអ្នកដែលមកចូលរួមក្នុងកម្មវិធីហ្នឹងសុទ្ធសឹងតែពាក់អាវពណ៌សយំមើលទៅដូចជាទេពអសរដូចជាទីកន្លែងមួយដែលយើងចង់ចូលរួមដែរអញ្ចឹងណានៅក្នុងវិមានដ៏ធំស្រឹមស្កាយមានអាងងូតទឹកមានសតែតារាល្បីៗទាំងតារាសម្ដែងតារារ៉េបតារាចម្រៀងគ្រប់វិស័យមានទាំងខ្សែរាជវង្សហើយនិងអ្នកនយោបាយតាមទៀតហើយក្នុងហ្នឹងក៏មានចែកថោះរឿងថេថានិកឯណោះគ្នាលីអូណាដូក៏បានមកចូលរួមនៅក្នុងកម្មវិធីហ្នឹងដែរនេះគឺជារូបភាពផកវ៉ាត់ហើយក៏ហ្នឹងមានប៊ីយ៉ង់សេមានតារាចម្រៀងជាច្រើនផ្សេងទៀតខ្ញុំនិយាយអត់អស់ទេហើយរូបភាពថតសបាយទាំងអស់ហ្នឹងគេពិតជាបានបង្ហាញជាសាធារណៈឲ្យយើងមើលក្បិតមែនកន្លែងគេអង្គុយផឹកស៊ីមើលទៅសบายឈីលធម្មតាចឹងណាប៉ុន្តែមានរូបខ្មៅងឹតមួយជ្រុងទៀតនៅក្នុងផ្ទះហ្នឹងដែលគេអត់បានបង្ហាញឲ្យយើងឃើញឡើយហើយមានរូបមួយដែលខ្ញុំអស់ទៅចែកដនឃើញនៅលើ TikTok គឺរូបភាព Justin Bieber កាលពីគាត់នៅក្មេងអាយុក្រោម18ឆ្នាំក៏បានចូលរួមនៅក្នុងកម្មវិធី
របស់ PDD ហ្នឹងហើយមនុស្សពួកនេះគេកាន់កៅផឹកស្រីអញ្ចឹងទៅហើយម្លងពេលហ្នឹងដែរ Justin Bieber គឺគាត់ជាក្មេងម្នាក់ដែលថតផ្សាយនឹងកម្មឲ្យទឹកសុទ្ធ brand មួយហើយនៅក្នុងរូបថតហ្នឹង Justin Bieber ប៉ិតជាកាន់ដបទឹកហ្នឹងប៉ិតណែនគាត់មិនមែនកាន់កៅស្រីដូចអ្នកដតីទេដោយសារតែយើងដឹងថាគាត់អាយុខំ18ឆ្នាំគាត់មិនអាចផឹកស្រីបានឡើយក៏មិនដែរនៅពេលដែលគេចាប់អារម្មណ៍មើលពណ៌ទឹកនៅក្នុងដបដែលគាត់កាន់ហ្នឹងទឹកហ្នឹងប្រហែលជាមួយខ្នងដៃអីនឹងឯងទឹកហ្នឹងមិនមែនពណ៌ថ្លាដូចទឹកយើងផឹកទេគឺពណ៌វារៀងបែបលឿងលឿងហួចហើយមានអ្នកភ្នែកវៃគេបកកែ zoom មើលគេចាប់អារម្មណ៍ថាពណ៌នៅក្នុងដបទឹកហ្នឹងគឺវាដូចគ្នាទៅនឹងកែវស្រាដែលឌីកំពុងកាន់ពណ៌រៀងលឿងលឿងដូចគ្នាហើយដូចទៅនឹងតារាផ្សេងផ្សេងទៀតដែលកាន់កែវស្រាដែលមានពណ៌លឿងហ្នឹងអញ្ចឹងគេសង្ស័យគ្រប់គ្នាថាហេ Justin Bieber ចូលទៅក្នុងកម្មវិធីជប់លៀងជាមួយនឹងមនុស្សចាស់ហើយផឹកស្រាដូចមនុស្សចាស់ដែលប្រឡំដាក់ចូលទៅក្នុងដបទឹកបែបហ្នឹងមែនហើយមានរូបរបស់ Justin Bieber រៀងធំហើយនៅក្នុងកម្មវិធីហ្នឹងមានរូបមួយសពទៀតពេលខ្ញុំអស់មើលឃើញរូបហ្នឹងនៅលើ TikTok វាទៅបាត់ទៅខ្ញុំបានសេវទុកហើយពេលខ្ញុំនិយាយនេះខ្ញុំអត់ទាន់រករូបហ្នឹងមកទេបើខ្ញុំរកឃើញចាំពេលខ្ញុំកាត់វីដេអូខ្ញុំដាក់ឲ្យបងប្អូនយើងមើលដែរតែបើរត់ឃើញអាហ្នឹងតាមហ្នឹងណាគឺ Justin Bieber គាត់បានកូលីលុតជង្គង់ចោះនៅទៅមុខដេដីហ្នឹងហើយគាត់បានកាន់កៅស្រាតែយើងមើលរូបភាពទៅយើងគិតថាគេបែបជ្រៀលជ្រៀលនៅក្នុងកម្មវិធីជប់លៀងមានមនុស្សច្រើនអ្នកគេលេងគេថតរូបលេងអញ្ចឹងណាប៉ុន្តែនៅពេលដែលខ្ញុំដឹងរឿងដល់ខ្មៅងឹតនៅពីក្រោយហ្នឹងណាមានអារម្មណ៍ថាអាណិត Justin Bieber ខ្លាំងមែនតើក្រៅពី Justin Bieber ក៏មានជនក្រួសផ្សេងផ្សេងជាច្រើនអ្នកទៀតដែរដែលខ្ល้ายជាជនក្រួសរបស់ PDD តាំងពីពេលពួកគេចូលប្រឡូកនៅក្នុងវិស័យសិល្បៈនៅតូចតូចមកម្លេះតែខ្ញុំចាំតែទៀតថានេះគឺជាអ្វីដែលអ្នកនៅលើអនឡាញគេពិភាក្សាដូចជា Beyonce ជាមួយនឹង Jay-Z សង្សារបស់គាត់ហ្នឹងគឺជាជនល្មើដែលជាម្នាក់នៅក្នុងចំណោមមេខ្លោងជាមួយនឹង PDD ហ្នឹងណាក៏ប៉ុន្តែខាងព័ត៌មានផ្លូវការតើតើមកជាអីបងប្អូនអរគុណអញ្ចឹងខ្ញុំប្រាប់បងប្អូនយើងទៅតាមនឹងដែរនេះវាជា Conspiracy ជា Series ដែលគេលើកឡើងមកតើតើទៅនឹងការសង្ស័យទៅលើតារាទាំងអស់ហ្នឹងហើយក៏មានជនគ្រោះផ្សេងទៀតដូចជា Asher គាត់ក៏ជាជនគ្រោះរបស់ PDD ដែរហើយក៏ត្រូវបាន PDD នឹងបង្ខំឲ្យគាត់ទៅស្វែងរកជនគ្រោះមកបន្តប្រដាក់គ្នាហើយ Justin Bieber គាត់ក៏បានហៅឃើញ Billie Eilish ក៏ប៉ុន្តែ Justin គាត់ចង់ការពារ Billie Eilish អត់ឲ្យមកជួបរឿងដល់ខ្មៅងឹតដូចអ្វីដែលគាត់បានឆ្លងកាត់កាលពីក្មេងនឹងដែរនោះទេឥឡូវខ្ញុំមកនិយាយមកចំណុចទៀតដែលគេសង្ស័យថាការស្លាប់របស់ Michael Jackson តាក់ទងទៅនឹង Diddy នឹងដែរដោយមុនពេល Michael Jackson គាត់បានស្លាប់នៅក្នុង concert ផង Michael Jackson គាត់បាននិយាយជាសាធារណៈ Sony គឺជាបិសាចយ៉ាងប៉ិតប្រាកដដែលគាត់មានចំនួនជាមួយនឹងខាង Sony ហ្នឹងហើយអ្នកដែលគាត់ចង់សម្ដៅទៅលើហ្នឹងម្នាក់ហ្នឹងគឺមានតំណងជាមួយនឹង PDD ហើយខ្ញុំបើកបង្កចក់មួយទៀត Michael Jackson ក៏ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ PDD ហ្នឹងដែរហើយមានខ្សែអាត់សម្លេងរបស់ Michael Jackson មួយដែលគាត់បានទេទៅកាន់លេខមួយខ្សែតែខ្ញុំអត់ច្បាស់ថាហ្នឹងជាលេខសំទុះបន្ទាន់ឬក៏យ៉ាងណាដែរគេមានខ្សែអាត់សម្លេងហ្នឹងខ្ញុំបកឲ្យស្ដាប់គឺ Michael Jackson គាត់បានទេទៅនិយាយថាចាឥឡូវគាត់ខ្លាចខ្លាំងគាត់កំពុងតែស្ថិតនៅក្រោមការតាមដានមើលពីអ្នកដទៃគាត់និយាយថាពេលដែលគាត់កំពុងតែនិយាយទូរស័ព្ទនេះវាច្បាស់ណាស់ថាមានអ្នកតាមដានស្ដាប់គាត់គាត់នឹងត្រូវបានគេសម្លាប់ឆាប់ឆាប់ហើយពីព្រោះតែគាត់អត់ចង់ពាក់ព័ន្ធទៅនឹងហឺនឹងទៀតនោះទេគាត់ចង់ដកខ្លួនចេញហើយបើសិនជាដល់ថ្ងៃគាត់ស្លាប់ពិតមែននោះពួកទាំងអស់នោះនឹងលាបពណ៌ថាគាត់នឹងប្រាថ្នាញៀនលើកម្រិតក៏ប៉ុន្តែគាត់អត់ខ្លាចនៅក្នុងការស្លាប់នេះនោះឡើយសូមតែម្យ៉ាងឲ្យគូសាប្រកួតកូនកូនប្រកួតមានសមត្ថភាពទៅចោះហើយខាងលេខសង្គមបន្ទាន់ហ្នឹងគេក៏បានសួរទៅគាត់ថាមានរឿងអីអ្នកទាំងអស់នោះជានរណាគេ Michael Jackson ក៏បាននិយាយច្រើននេះគាត់គ្រាន់តែថាសូមឲ្យកូនកូនប្រកួតមានសមត្ថភាពបន្តមក Michael Jackson គាត់ក៏និយាយថាឥឡូវគាត់មានកិច្ចការងារត្រូវទៅធ្វើហើយហើយខាងលេខសង្គមបន្ទាន់ហ្នឹងក៏បាន say hello Michael ហើយក៏អត់មានការសន្ទនាអីទៅមុខទៀតនោះទេគឺដាច់ធំឡើងទៅដែលរឿងទាំងអស់នេះធ្វើឲ្យអ្នកនៅលើអនឡាញគេពិភាក្សាគ្នាថា Michael Jackson ហ្នឹងគាត់ចូលរួមសកម្មភាពអាក្រក់របស់ Diddy ដោយសារតែ Diddy បញ្ជាហើយនៅពេលដែល Michael Jackson គាត់លែងចង់បន្តទៅមុខទៀតក៏ត្រូវបានខាងពួក Diddy ហ្នឹងសម្លេះសម្លាប់គាត់តែម្ដងទៅត
តែការពិតយ៉ាងណានៅពីក្រោយនឹងពួកយើងទាំងអស់គ្នាអត់ដឹងទេពីគ្រាន់តែជាការពិភាក្សាតាមរយៈអនឡាញតែប៉ុណ្ណោះហើយមានចំណុចផ្សេងៗជាច្រើនទៀតដែលខ្ញុំចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនៅនឹងករណីរបស់ដេលីគឺមួយរយៈនេះខ្ញុំឃើញគេនិយាយអំពីបតមួយរបស់ Eminem តែគាត់ជាតារារ៉េបដល់បីម្នាក់ដែរនៅឯប្រទេសអាមេរិកហ្នឹងមាន lyric មួយនៅក្នុងបទចម្រៀងរបស់ Eminem ដែលគាត់បាននិយាយពាក្យ rapper តែគាត់ spell អត់មានអក្សរ p ទេហើយគាត់បាន endingនៅក្នុង clear បទចម្រៀងរបស់គាត់ហ្នឹងដាក់ថាអត់មានអក្សរ p ហ្នឹងទៅជា pdt វិញអ្នកគ្នាចូលស្ដាប់ទៅអ្នកគ្នាយកអត្ថន័យហ្នឹងអត់ rapper ដែល spell អត់មានអក្សរ p ដូចជា Eminem គាត់បានបង្ហើបឲ្យពួកយើងទាំងគ្នាដឹងរឿងអក្សរខ្វក់មួយចំនួនអញ្ចឹងណាហើយមួយវិញទៀតខ្ញុំចាប់អារម្មណ៍ឃើញបទចម្រៀងមួយរបស់ Rihanna ដែលនៅក្នុង MV ហ្នឹងឈុតឆាកដំបូងគឺ Rihanna ដើរចេញមកស្លៀកសំពាក់ដូចជាអ្នកអត់ខ្សត់អញ្ចឹងណាហើយដើរមកមុខបន្តិចទៀតមានគេវាស់វែងរូបរាងកាយរបស់នាងនឹងនៅអង្គររបស់ Rihanna គឺដូចមានពាក់ក្លៅមួយអញ្ចឹងដូចជាខ្សែកកន្លែងគេពាក់ឲ្យឆ្កែអញ្ចឹងណាហើយមនុស្សប្រហែលអ្នកហ្នឹងបានបញ្ជូនរៀនណាចូលទៅក្នុងទ្វារពណ៌ខ្មៅមួយមុនពេលចូលទៅក៏មានដៃកូនក្មេងម្នាក់បានលូកចេញពីទ្វារហ្នឹងហើយចាប់ដៃរៀនណាចូលទៅចំណែកឯសភាពរបស់ក្មេងហ្នឹងវិញណាគេរៀបចំមកដូចរូបរាងទៅនឹងរៀនណាកាលពីនៅតូចអញ្ចឹងក៏មិនថាអ្វីដែរចម្លែកនៅលើផ្នែកកូនក្មេងហ្នឹងគេពាក់គេយកអីមកបិទភ្នែកអញ្ចឹងវាដូចជាតែត្រូវបានបិទបាំងដោយអ្វីមួយយ៉ាងពេលរៀនណាបានឆ្លងកាត់ទ្វារនឹងហើយទៅគាត់ក៏ខ្លាយជាតារាចម្រៀងដល់ល្បីម្នាក់មើលទៅស្អាតជាងមុនលយជាងមុនហើយគេមានពាក្យចាំរ៉ាមថាឈុតឆាកមួយនេះហើយដែលរៀនណាចង់បង្ហាញឲ្យយើងឃើញថានាងបានឆ្លងកាត់អ្វីមួយដែលបានជួយឲ្យនាងខ្លាយជាតារាដ៏ល្បីឈ្មោះប៉ុន្តែការឆ្លងកាត់របស់នាងក៏បានយកខ្លួនផងនាងទៅផ្លាស់ដូរដើម្បីទទួលបានភាពជោគជ័យទាំងអស់នឹងដែរឥឡូវហ្នឹងនៅលើបណ្ដាញសង្គមជាពិសេសនៅលើ TikTok បងប្អូនអរគុណប្រហែលជាឃើញច្រើនហើយជនគ្រោះដែលមានកាពីក្មេងរបស់ PDD ក្រៅពី Justin Bieber ក៏មាន Rihanna ម្នាក់ផងដែរឥឡូវខ្ញុំមកនិយាយពីចំណុចចុងក្រោយនៃវីដេអូនេះគឺខ្ញុំបង្ហាញបញ្ជីឈ្មោះតារាដែលពាក់ព័ន្ធចូលរួមនៅក្នុងកម្មវិធីជប់លៀងរបស់DD គេហៅថា DD Party ហើយអ្នកដែលចូលរួមហ្នឹងគឺមានទាំងតារាសិល្បៈគ្រប់វិស័យអ្នកនៅក្នុងខ្សែរាជវង្សហើយនិងអ្នកនៅក្នុងនយោបាយផងដែរអញ្ចឹងបងប្អូនយើងអានមើលទៅមានតារាដែលជា Idol របស់យើងអត់សុំថាអត់មានទៅចោះហើយខ្ញុំអត់ហៅឈ្មោះពួកគេទេបងប្អូនយើងមើលទៅស្កប់មើលឈ្មោះពួកគាត់អញ្ចឹងណាដោយម្នាក់ទី1នេះគឺ Jay-Z គាត់ជាសង្សារបស់ Beyonce ហើយគេនិយាយថាពីអ្នកហ្នឹងគឺដឹងរឿងច្រើនណាអ្នកដឹងរឿងច្រើនហើយក៏ពាក់ព័ន្ធទៅនឹងទង្វើដ៏ខ្មៅងឹតនឹងច្រើនដែរហើយអ្នកនេះរឿងដែលនឹកស្មាតដល់គឺមាន Leonardo លេខ8ខ្ញុំមិនសឹងតែមិនជឿថាគាត់ចូលចិត្តទៅផាត់ទីកម្មវិធីរបស់ Daddy ជាខ្លាំងហើយអ្នកទី9គឺ Asher ហើយនៅបន្ទាប់ទៀតបងប្អូនអ្នកនេះអានមើលនឹងឲ្យខ្ញុំចាំស្គប់អានណាពីតអ្នកតំណងពួកគាត់ជាមួយនឹង DD ស្គាល់គ្នាតាមណែហើយចូលរួមពេលណាពេលណីហ្នឹងគេបានទៅសេះហ៊ីបហបនៅក្រុមឈ្មោះពួកគាត់ម្ដងម្នាក់ម្ដងម្នាក់ហើយនៅក្នុងកម្មវិធីជប់លៀងហ្នឹងហេលីប៊ីប៊ឺដែលជាប្រពន្ធផតចាស់ស៊ីប៊ីប៊ឺហ្នឹងក៏ធ្លាប់ទៅចូលរួមកម្មវិធីហ្នឹងដែរតែយើងអត់ដឹងថាអ្នកដែលធ្លាប់ទៅចូលរួមពួកគាត់ពាក់ព័ន្ធទៅនឹងរឿងសេបសន្តិវៈហ្នឹងឬក៏អត់ពួកយើងអត់ដឹងទេណាអានេះគ្រាន់តែជាអ្នកដែលធ្លាប់បានទៅចូលរួមគេហ៊ីបហបឲ្យយើងដឹងហើយខាងក្រុមនេះគឺជាអ្នកខ្សែរីជពងក៏បានទៅចូលរួមដែរអញ្ចឹងយើងគិតមើលទៅក្នុងផដេឌីហ្នឹងគឺធំប៉ុណ្ណាហើយអានេះក៏ជាខាងខ្សែរីជពងដែរទំព័រមួយហ្នឹងហើយនេះគឺជាទំព័រពីស្លឹកចុងក្រោយដែលជាអ្នកនៅក្នុងនយោបាយលេខ1អ្នកគ្នាគឺមានបារ៉ាក់អូបាម៉ាតែគេនិយាយថាបារ៉ាក់អូបាម៉ាគាត់អាចបានទៅចូលរួមកម្មវិធីរបស់កម្មវិធីផាធីភីឌីឌីដល់ផ្ទាល់ទេគឺគាត់យូយូជួបគ្នានិយាយរឿងឯកជនជាមួយនឹង PDD យល់ដឹងថាតំណែងពួកគាត់និយាយគ្នារឿងអីខ្លះទេគាត់តែដឹងថាពួកគាត់ធ្លាប់ជួបគ្នាអញ្ចឹងណាហើយរឿងក្តីផប PDD នេះហ่าមិនមានន័យថាបើគេកាត់តោ PDD ហើយរឿងក្តីនឹងបិទបញ្ចប់ទេដោយសារតែមានអ្នកពាក់ព័ន្ធមានអ្នកចូលរួមច្រើនអញ្ចឹងបើខាងប៉ូលីសខាងតុលាការគេបានផុសតាងសំខាន់បន្ថែមមានអ្នកពាក់ព័ន្ធច្រើនជាងនឹងនោះគេនឹងចាប់គាត់ខ្លួនទាំងអស់មកដូចកំពឹងអញ្ចឹងអញ្ចឹងព័ត៌មានខាងក្រោយនេះបងប្អូនទាំងគ្នាអាចស្កប់អានបន្តិចទៅណាហើយទាំងអស់នេះគឺជាព័ត៌មានដែលខ្ញុំហៅមកបានពីគ្រប់ប្រភពតែម្ដងតែខ្ញុំបញ្ជាក់ម្ដងទៀតថានេះជាព័ត៌មានដែលខាងសារព័ត៌មានខាងសាធារណរដ្ឋអាមេរិកគេអត់ទាន់បានបង្ហាញជាផ្លូវការទេគឺជាអ្វីដែលយើងដឹង
គេបើហៅមកឲ្យដឹងខ្លះៗហើយនឹងជាស៊េរីជាការពិភាក្សាគ្នានៅលើបណ្ដាញសង្គមហើយខ្ញុំសូមថាបងប្អូនទាំងគ្នាចូលចិត្តវីដេអូនេះខ្ញុំជឿជាក់ថាមានចំណុចច្រើនទៀតដែលខ្ញុំលើកមកនិយាយអត់អស់ហើយក៏វាច្រើនម៉ោងមកដែរដែលខ្ញុំធ្វើវីដេអូនេះក្នុងច្រើនថ្ងៃដែរព្រោះមួយរយៈហ្នឹងខ្ញុំនៅតាមដានព័ត៌មាននឹងចាប់តាំងពីពេលដែលរឿងភីដេឌីនោះផ្ទុះមកពីដំបូងមកម្ល៉េះខ្ញុំមើលរាល់ថ្ងៃក៏ចាប់ព័ត៌មានឲ្យអ្នកគ្នាប្រមូលធ្វើជាវីដេអូនេះបានធំប៉ុណ្ណឹងហើយជាឱកាសនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយជាសារដាស់តឿនផ្ញើសារជាពិសេសទៅកាន់បងប្អូនដែលចង់សប្បាយខ្ញុំឃើញមួយរយៈនេះបងប្អូនចំនួនក្រោយចំនួនថ្មីមកក្រោយខ្ញុំនេះក៏ប្រកែប្រកែដែរអាយុតិចជាងខ្ញុំទេតែ position ក៏មើលហើយក៏មានស្នាដៃច្រើនខ្លាំងដែរដល់ខ្ញុំសង្កេតឃើញមើលទៅបងប្អូនដែលប្រកែក៏មានច្រើនហើយអ្នកដែលសបាយទៅនឹងភ្លើងពណ៌ងប់ងល់ក៏មានច្រើនទៅតាមនឹងដែរដោយសារតែបច្ចេកវិទ្យាសម័យទំនើបយើងឃើញនៅលើបណ្ដាញសង្គមគេសបាយអ៊ូអអ្នកខ្លះអាយុ3-4ដប់ទេនាំគ្នាបបួលគ្នាផឹកស្រាចូលចិត្តសបាយជាវ័យមួយដែរកំពុងតែអភិវឌ្ឍខ្លួនឲ្យដើរផ្លូវត្រូវនៅក្នុងសង្គមហើយចំពោះបងប្អូនដែរកំពុងតែវក់វីសបាយទៅនឹងភ្លើងពណ៌បងប្អូនគឺដូចជាក្តារសអញ្ចឹងអត់តន់យល់ដឹងទេអំពីភាពខ្មៅងឹតនៅក្នុងពិភពលោកយើងមួយនេះអត់ឃើញគេសុបាយគេបបួរទៅដើរលេងចូលក្លឹបចូលបារចេះទៅមួយគេដែរតែយើងអត់យល់ទេផ្នែកមួយជ្រុងទៀតពីចេតនាដ៏ខ្មៅងឹតរបស់គេអញ្ចឹងយើងត្រូវចេះការពារខ្លួនហើយខ្ញុំអត់និយាយថានៅក្នុងសក់ខ្មៅយើងមិនមកទេព្រោះរឿងដូចឌីឌីមានមនុស្សដូចឌីឌីហ្នឹងគឺច្រើនអ្នកណាដូចករណី Burning Sun អញ្ចឹងអាហ្នឹងនៅក្នុងប្រទេសកូរ៉េខាងត្បូងហើយក៏មានមនុស្សប្រភេទនៅគ្រប់ទីកន្លែងអញ្ចឹងយើងក្មេងៗជាពិសេសក្មេងៗក្រាស់សនេះខ្ញុំចង់ឲ្យបងប្អូនធំធាត់ឡើងដែលចេះយកផ្លូវមួយអត់ស្ដាយក្រោយនៅពេលដែរយើងចាស់ទៅអញ្ចឹងគុំដើម្បីតែសុបាយមកពេលដើរផងខ្លួនអត់ដឹងខ្លួនបើឥឡូវបានស្ដាប់វីដេអូនេះហើយងាកខ្លួនចេញមកហាយមកហើយអ្នកល្អក៏ជួយលើកសារដាស់តឿននេះទៅកាន់បងប្អូនជំនាន់ផ្សេងផ្សេងទៀតឬក៏បងប្អូនយើងមិត្តភក្តិយើងដែលនៅចិត្តចិត្តជុំវិញខ្លួនយើងនឹងសង្ឃឹមថាគុំនាំគ្នាធ្លាក់ចូលក្នុងអន្ទាក់ប្រភេទមនុស្សដូចភីទីក៏សូមអរគុណជាខ្លាំងទៅកាន់បងប្អូនអរគុណដែលតែងតែគាំទ្រស្ដាប់វីដេអូខ្ញុំកន្លងមកជូនពរឲ្យស្នាមល្អ Take care. Bye bye.